រិកិរិយាអ្នកមាសការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះតមានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដល់ប្រសើរទ្រង់ត្រាស់ដឹងនៅញេយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយនឹងអញ្ចឹងគឺថ្ងៃនេះគឺថ្ងៃសៅរ៍អត់ទោះថ្ងៃអាទិត្យជាប់ថ្ងៃសៅរ៍ថ្ងៃអាទិត្យ5រោចខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី28ខែមេសាឆ្នាំ2024 សិក្សាមេរៀនចិត្តសឹកបរមត្តមុននឹងបន្តអញ្ជើញញោមជួនសំអាតបាសាជួនសំអាតសូត្រសព្វចិត្តសាធារណៈ7ដោយទាំងបាលីនិងប្រែអញ្ជើញគណៈសំណមត្តកាអបគុណអំចាស់គ្រូគណៈសំសូតសម្បចិត្តសាធារណៈចិត្តសាស្ត្រ7អាសោមានការប៉ះផ្ទប់ជាលក្ខណៈវេទនាមានការសោយអារម្មណ៍ជាលក្ខណៈសញ្ញាមានការចងចាំជាលក្ខណៈចេតនាមានការតាំងចិត្តជាលក្ខណៈឯកគតាមានការមិនរវើរវាយជាលក្ខណៈជីវតិន្ទ្រីយ៉ាងមានការរក្សាសហជាតិធម៌ជាលក្ខណៈមនៈសិការោមានការរួបរួមសហជាតិធម៌ជាលក្ខណៈចាប់នឹងចាស់គណៈអបគុណនាមគុណនេះបាទហ្នឹងហើយអញ្ចឹង7ចិត្តសក្តិដែលយើងរៀនសាមញ្ញគឺមកដល់វេទនាចិត្តសក្តិហើយហេតុដែលនាំមកកើតវេទនាហ្នឹងគឺមាន5អវិជ្ជាតណ្ហាឧបាទានកាមនិងអាហារអាហារក្នុងទីហ្នឹងគឺសំដៅយកភាសាអាហារដែលសាមញ្ញញោមសួរដែរហ្នឹងគឺនឹងដាក់ថាទុកចិត្តនាំអត់ភាសាអវេទនីនឹងយើងជន់ហេងជួយមើលមញូតផងអ្នកចូលក្រោយក្រោយអ្នកម៉ាម៉ាចូលរៀនទៀតផងនឹងចឹងកាទេញោមចូលមកកំតាន់មាត់អានញូតអលមកស្រួលអញ្ចឹងអាភាសាហានេះគឺជាបច្ច័យដែលថាជាអាហារនៃការប៉ះផ្ទប់ហ្នឹងគឺជាបច្ច័យនាំឲ្យកើតវេទនាទាំង3ហ្នឹងឯងនឹងទៅឈ្មោះថាអាភាសាហាតែកន្លែងហ្នឹងដែលថាប្រើពាក្យអាហារហ្នឹងគឺសំដៅយកភាសាហាហ្នឹងឯងតែមិនមែនគ្រប់ចេតសិកទាំងអស់សុទ្ធតែជាភាសាហាទេណាដូចថាអត្តបច្ច័យនាំឲ្យកើតរូបអានឹងក៏មានអវិជ្ជាតណ្ហាឧបាទានកម្មអាហារដែរប៉ុន្តែអាហារហ្នឹងមិនមែនជាភាសាហាទេយកកបលង្ការហាវិញ
ឬក៏បើយើងយកបដិសន្ធិវិញ្ញាណក៏យើងយកវិញ្ញាណអាហារជាបច្ច័យនាំឲ្យមានបដិសន្ធិអញ្ចឹងទៅតោះប៉ុណ្ណឹងឯងចប់វេទនាហើយញញោមមិនអីឆ្ងល់រឿងវេទនាឃើញលោកចាស់លើកដៃណែនិមន្តសលូោមកចក្រុនមកស្គាល់ហើយគុំពីចំសំណួរសួរតទៅពីវេទនាហ្នឹងកន្លែងតែសួរត្រឡប់ទៅក្រោយបន្តិចខ្ញុំចាក់កន្លែងចាក់ខោសម្ផស្សជាវេទនាហើយហ្នឹងកាយសម្ផស្សជាវេទនាហ្នឹងចង់សួរអំពីកន្លែងចាក់ខោហ่าចាក់ខោហ្នឹងវាមានចាក់ខោប្រសាទហើយនឹងស័កសម្ភារៈរបស់ចាក់ខោមានតួផ្នែកទាំងមូលហ្នឹងអាហ្នឹងដល់ពេលឧទាហរណ៍ថាដូចមានសម្រាមអីលោកម្ចាស់គ្រូរៀនសម្រាមអីចូលភ្នែកអីចឹងយើងវាប៉ះផ្ទាល់អញ្ចឹងតែហ្មងវាចូលក្នុងភ្នែកផ្ទាល់ហ្នឹងអាហ្នឹងជាកាយសម្ផស្សជាវេទនាឬក៏ជាចក្ខុសម្ផស្សជាវេទនាណវាាប៉ះផ្ទាល់ហ្មងប៉ះភ្នែកយើងណាកន្លែងគឺបើសម្រាមចូលភ្នែកមិនមែនជាចក្ខុសម្ផស្សជាវេទនាទេវាជាកាយសម្ផស្សជាវេទនាហ្នឹងហើយក្នុងគណៈហ្នឹងគឺប៉ះផ្ទប់កាយប្រសាទកាយប្រសាទហ្នឹងប៉ះផ្ទប់ជាមួយនឹងផោថាពីអារម្មណ៍ដែលយើងមានអារម្មណ៍ថាឈឺជាຕົកតាមភ្នែកតួចក្ខុវិញ្ញាណអត់ចេះដឹងឈឺដឹងក្តៅដឹងត្រជាក់ដឹងរឹងដឹងញ័រទេហ្នឹងហើយឬក៏គេដាល់មួយដៃចំភ្នែកអញ្ចឹងផាំងបែកពេលអូពេលបានអីហ្នឹងហើយអាហ្នឹងក៏ជាឈ្មោះនៃផោថាពីរំហ្នឹងហើយជាផោថាពីរំជាកាយសម្ផស្សជាវេទនាដូចគ្នាដែរអញ្ចឹងអាចក្ខុសម្ផស្សជាវេទនានឹងវាមិនប៉ះដូចថាវាមិនប៉ះមកដល់ផ្ទាល់ភ្នែកមកវាមានន័យថាវាមើលពីចម្ងាយទៅមិនចាក់រួមមិនឬមិនអារម្មណ៍នឹងទៅណានៅក្នុងប្រសាទរូបទាំង5ហ្នឹងគឺណាចក្ខុប្រសាទណានេះគឺចក្ខុប្រសាទនេះ1សោតអាទៅសោតសំផស្ស2របស់2ហ្នឹងគឺទទួលអារម្មណ៍អំពីចម្ងាយអត់យកអារម្មណ៍នឹងមកចិត្តទេហៅថាអសម្បត្តកោចរកាយកៈរូបហ្នឹងបញ្ជាក់ពីមេរៀនរូបណាគឺជាប្រសាទរូបដែលទទួលអារម្មណ៍អំពីចម្ងាយប្រសិនបើមកដល់ចិត្តមិនមែនជាអារម្មណ៍របស់ចក្ខុវិញ្ញាណឬក៏ហ្នឹងហើយថាចក្ខុវិញ្ញាណហ្នឹងចឹងទៅគឺអត់ទេសោតចក្ខុឧទាហរណ៍ថាយើងមើលព្រះអាទិត្យព្រះអាទិត្យនៅក្នុងទីដ៏ឆ្ងាយប៉ុន្តែប្រកាសមកក្នុងទីជិតយើងអាចមើលព្រះអាទិត្យពីចម្ងាយបានស្គាល់ព្រះអាទិត្យឃើញព្រះអាទិត្យយន្តហោះលើមេឃក៏យើងឃើញបានហ្នឹងហើយហ្នឹងគឺចក្ខុប្រសាទដែលមានការប៉ះផ្ទុបជាមួយនឹងព្រះអាទិត្យព្រះច័ន្ទសោតៈក៏ដូចគ្នាដែរគេនិយាយគេស្រែកអំពីចម្ងាយក៏យើងឮដែរតែបើយកមកដាក់ជាប្រសាទមកអានឹងលែងទៅជាអារម្មណ៍របស់ចក្ខុឯងអូនទៅបាយទៅឯងទៀតហ្នឹងហើយ
ណាមីអូនណាទៅបាយតឯងណាញោមបាត់មញូតផងញោមណាចឹងញោមចូលមកជួយរក្សាមញូតផងកុំតន់ញ័យញោមមើលមញូតសិនចាំញ័យពួតពេលខ្លះអាត្មាកាត់ធัวវិញលឺតែសំដែងចង្ការញ័យញ័យលឺអ្នកនោះហៅកូនញ៉ាំបាយទៅលឺអ្នកខ្លះចូលបន្ទប់ទឹកទៅលឺណាទាលុយទៅពេលខ្លះមិនដឹងកាត់ថាម៉េចវាចូលគ្នាពេញនំចឹងសូមជាស្រ័យញាតិញោមចូលថ្នាក់កំតាន់មាត់សិនមើលមញូតឲ្យចាំមាត់លោកម្ចាស់គ្រូអាហ្នឹងដល់ពេលសំតួនៃចក្ខុទាំងមូលហ្នឹងជាសម្ភារៈរបស់ចក្ខុប៉ុន្តែដល់ពេលវាតាក់ទៅទៅជាកាយវិកាយជាសម្ផស្សវិញអាហ្នឹងណាមិញឬក៏តួនៃផ្នែកទាំងមូលហ្នឹងជារបស់កាយហ្នឹងដែរកាយសម្ផស្សហ្នឹងនៅក្នុងផ្នែកហ្នឹងវាមានមហាភូតរូបនៅក្នុងហ្នឹងណាមហាភូតរូបទាំង4នៅក្នុងហ្នឹងដូច្នេះអញ្ចឹងនៅពេលដែលមកប៉ះវាប៉ះមហាភូតរូបដល់ប៉ះមហាភូតរូបគឺដីទឹកក្លិនខ្យល់ហ្នឹងហ្នឹងហើយដកទឹកមួយចេញទៅផលតពីអារម្មណ៍3ហ្នឹងគឺដីភ្លើងខ្យល់ហ្នឹងហើយអាហ្នឹងវាមិនមែនជាអារម្មណ៍របស់ចក្ខុវិញ្ញាណទេចក្ខុវិញ្ញាណគឺពណ៌គឺមានតែវណ្ណៈជាអារម្មណ៍រូបារម្មណ៍គឺស្មើនឹងពាក្យថាវណ្ណៈហើយចំណែកផតពីអារម្មណ៍គឺ3ដីទឹកភ្លើងដីភ្លើងខ្យល់អារម្មណ៍នឹងវាខុសគ្នាអញ្ចឹងណាអញ្ចឹងបានយើងវែកញែកអារម្មណ៍នឹងបានឃើញចំណែក3ទៀតគឺខេណៈជីវហាកាយវាតតែរបស់នឹងមកប៉ះនឹងហៅថាក្លិនតមកប៉ះចំមុខផ្ទាល់អណ្ដាតតតែអាហារហ្នឹងមកដាក់អណ្ដាតអត់មានមើលតាមកញ្ចក់ហើយកញ្ចក់មើលតាមកុំព្យូទ័រឃើញគេញ៉ាំហើយឆ្អែតបានទេក៏ដាក់ចូលអណ្ដាតបានដឹងរសផតពៈគេប្រមូលសិនគេថាពូកនេះទន់ល្អកង្ហាលម៉ាស៊ីនត្រជាក់ល្អបានតែឃើញទេតែអត់ស្គាល់អារម្មណ៍ហ្នឹងទេតើតែគេងលើពូកហ្នឹងហ្មងតើតែចូលក្នុងម៉ាស៊ីនត្រជាក់មិនចូលក្នុងម៉ាស៊ីនត្រជាក់គឺនៅកន្លែងម៉ាស៊ីនត្រជាក់ហ្នឹងបានដឹងថាត្រជាក់ឬអត់មើលតាមពីចម្ងាយអត់ដឹងចា3ហ្នឹងគឺតលតែគឺខេណៈជីវហាកាយតលតែប្រសពផ្ទាល់ហ្នឹងឯងណាតោះលើតទៅទៀតញោមនឹងឈ្មោះអីទៅលេខ2023នេះញោមគណៈមកស្កាចាស់គ្រូកណាប្រើ iPad ទៅវាអត់ចេញឈ្មោះវាចេញលេខចឹងលោកចាស់គ្រូបាទកណាចង់សួរកន្លែងឃានអីគៀនសំភោះណាហេតុអីបានអើយមិនអាចថាក្លិននឹងមកពីចង្អាយបានលោកចាស់គ្រូស្នាដូចស្មល់កន្លែងនឹងហើយដូចថាក្លិននឹងវាមកដូចជាសម្លេងដែរអត់លោកចាស់គ្រូកណាគិតទៅថាវាមកដូចសម្លេងដែរចាស់គ្រូដូចថានៅក្នុងផ្ទះមានសត្វអីងាប់ចឹងទៅវាស្អុយពេញពេញមកផ្ទះហ្នឹងលោកចាស់គ្រូយើងថាស្អុយពេញប្រទេសប៉ិនអ្នកខ្លះអត់ធុំក្លិនទេបើសិនជាក្លិនហ្នឹងបើនៅអ្នកនៅលើខ្យល់អត់ធុំទេអ្នកនៅក្រោមខ្យល់ធុំហ្នឹងហើយតែសំឡេងអត់ទេណានៅលើខ្យល់ក៏ដោយក្រោមខ្យល់ក៏ដោយឮទាំងអស់តែក្លិនតើតែនៅពីក្រោមខ្យល់ណាมันប្រកាសថាក្លិនស្អុយនៅក្នុងផ្ទះចិត្តតែអ្នកខ្លះណាអ្នកខ្លះអត់ធុំទេ
ណាដែលអាត្មាលបលើកថាយើងជិះឡានកាត់លូទឹកស្អុយអញ្ចឹងមានអ្នកខ្លះធុំក្លិនអ្នកខ្លះអត់ធុំក្លិនទេអាហ្នឹងអាត្មាជួបតល់ខ្លួនឯងជិះពេលខ្លះធុំពេលខ្លះអត់ក្នុងឡានតែមួយហ្នឹងអញ្ចឹងនៅក្នុងឡានតែមួយហ្នឹងគឺមានអ្នកធុំក្លិននិងអ្នកអត់តែសំឡេងអត់ទេតែស្រែកមកវ៉ានៅក្នុងឡានហ្នឹងគឺឮទាំងអស់ហ្នឹងត្រូវតែឮឲ្យតែមានតិចល្អគឺឮហើយ ទៅហៅថាគេឆាម្ហូបនៅក្នុងទីឆ្ងាយគេឆាគេចៀនប្រសិនបើខ្យល់ហ្នឹងវាអត់មកប៉ះជាមួយច្រមុះខ្ញុំទេណាហ្នឹងហើយយើងនៅបច្រាស់ខ្យល់ក៏អត់ធុំក្លិនឈ្ងុយគេឆាគេជៀននោះដែរតែបើញោមនៅក្រោមខ្យល់ខ្យល់នឹងមកប៉ះច្រមុះខ្ញុំនឹងឮអញ្ចឹងយើងមើលហេតុនាំឲ្យកើតចក្ខុធានវិញ្ញាណហើយនឹងសោតវិញ្ញាណខុសគ្នាណាញោមវួយគេសោតវិញ្ញាណវាមានហេតុនាំឲ្យសោតវិញ្ញាណកើតអីគេមានលំហមែនទេអា3ផ្សេងទៀតដូចគ្នាតែមានលក្ខណៈមួយខុសគ្នាមានប្រសាទដូចគ្នាមានអារម្មណ៍ក៏មានដែរមនសិការមានដែរតែចំណុចទី3អសោតវិញ្ញាណគឺមានលំហឲ្យតែមានលំហតិចស្ដាប់បាន ប៉ុន្តែដល់ឃានៈវិញ្ញាណអានឹងមានអីវិញណាញោមមានអីមានរៀនមានខ្យល់លោកម្ចាស់វាយោនឹងមានខ្យល់មអានាយោចឹងវាខុសគ្នាឃើញទេបច្ច័យនាំឲ្យកើតសោតវិញ្ញាណផ្សេងកើតឃានៈវិញ្ញាណផ្សេងតាមបានយោតតាាមបានណាញោមណាទេនេះ iPhone ឈ្មោះអាលេខ iPhone ណានេះញោមមកដាក់ឈ្មោះញោម iPhone ហើយក៏ទុយ07ទីពូនចាក់ក្រងឈ្មោះអីគេទីពូនអេដាក់អេមកនេះអេពូនកទណីាមពិញូនខំណាតែឆ្លើយ iPhone ជាមួយលោកចាស់អត់ដឹងបិទមយុទ្ធវិញការកណាយល់បានលោកចាស់គ្រូកណាអបiPhone ញោមទៅអានអ៊ីពូនណាអាម៉ាចម្លៃបាទអត់ឃើញគាត់និយាយទេអញ្ចឹងតមេរៀនទៅមុខណាញោមដែលលើកដៃដឹងខ្លួនណាលើកនិយាយតែអត់អីហើយអាចជាប់ដៃកំដឹងកណានមាសការលោកចាស់គ្រូកណាលើកដៃដែរលោកចាស់គ្រូឃើញអត់ទេឃើញដែរឃើញញោមឈ្មោះ iPhone ហ្នឹងឯងលោកចាស់គ្រូអ្នកដាក់ឈ្មោះឲ្យកណាមិនឈ្មោះ iPhone វិញចាស់គ្រូតែហ្នឹងកែបានតែម្ដងហ្នឹងចូលថ្មីត្រូវកែកណាលោកចាស់គ្រូកណាឆ្ងល់កន្លែងដូចថាកន្លែងអារម្មណ៍វេទនា6នឹងដូចគ្នាកន្លែងការសោយអារម្មណ៍ដែលកើតអាស្រ័យការ
ប៉ះគ្រប់គ្នារវាងចក្ខុវិញ្ញាណនិងរូបអារម្មណ៍បានដល់វេទនាដែលនៅក្នុងចក្ខុវិញ្ញាណចិត្តកណាត់យល់លោកចាស់គ្រូឡើងហ្នឹងការប៉ះគ្នាមានចក្ខុប្រសាទប៉ះជាមួយរូបចក្ខុវិញ្ញាណកើតប្រជុំធ3ហ្នឹងភាសាកើតដល់ពេលកន្លែងនេះចក្ខុវិញ្ញាណនិងរូបអារម្មណ៍កណាត់យល់ចាស់គ្រូឡើងហ្នឹងកណាត់សូមអរគុណលោកចាស់គ្រូកន្លែងនេះលោកចង់និយាយពីវេទនានៅក្នុងការសោយអារម្មណ៍ហ្នឹងលោកថាការប៉ះផ្ទុករវាងចក្ខុវិញ្ញាណហើយនិងរូបហ្នឹងហើយអញ្ចឹងវេទនានឹងកើតឡើងលោកផ្ដោតយកតួវេទនាណាព្រោះកន្លែងនេះនិយាយពីការសោយអារម្មណ៍ អង្គធម៌មិនមែនភាសាទេអង្គធម៌គឺវេទនាចេតសិកនេះវេទនាដែលកើតក្នុងចក្ខុវិញ្ញាណតែដែលជាប់ដោយពាក្យសម្ផស្សមកក៏លោកពោលថាការសោយអារម្មណ៍ដែលអាស្រ័យការប៉ះផ្ទុករវាងចក្ខុវិញ្ញាណនិងរូបារម្មណ៍អញ្ចឹងកន្លែងដែលវេទនាកើតគឺនៅពេលដែលវិញ្ញាណគឺចក្ខុវិញ្ញាណនឹងកើតឡើងអញ្ចឹងក្នុងពេលហ្នឹងវេទនាក៏កើតជាមួយចក្ខុវិញ្ញាណលោកមិនចង់បដោតភាសាទេកន្លែងហ្នឹងអញ្ចឹងញោមកណាប៉ុន្តែកន្លែងនេះចក្ខុវិញ្ញាណនិងរូបារម្មណ៍ហ្នឹងហើយចក្ខុវិញ្ញាណនឹងរូបតើតើមានរូបនឹងឯងទៅចក្ខុវិញ្ញាណចក្ខុវិញ្ញាណក៏មានដែរក៏មានអត់មានរូបអារម្មណ៍មានចក្ខុវិញ្ញាណណាឃើញអញ្ចឹងមានន័យថារវាងរូបកន្លែងនេះនិយាយពីរវាងហ្នឹងគឺមានន័យថារូបហើយនឹងចក្ខុវិញ្ញាណហ្នឹងវាកើតឡើងក្នុងការដឹងអារម្មណ៍នឹងឯងមិនពាក្យរវាងក្នុងទីនេះមិនមានន័យចន្លោះហ្នឹងវាស្មើនឹងចក្ខុវិញ្ញាណហើយនឹងរូបនឹងឯងដោយសារតែរស់ដល់ដូចថាចក្ខុប្រសាទប៉ះជាមួយរូបអារម្មណ៍ចក្ខុវិញ្ញាណកើតដល់ពេលកន្លែងនេះចក្ខុវិញ្ញាណបានន័យចបានន័យថាកន្លែងនេះបានន័យថាចក្ខុវិញ្ញាណប៉ះនឹងរូបអារម្មណ៍កណ្ណាអត់យល់អញ្ចឹងអញ្ចឹងគ្រូនៅតែអត់យល់អញ្ចឹងគ្រូឡើងកន្លែងហ្នឹងគឺលោកលើកតែកន្លផ្ែទងុកហ្នឹងមិនមែនចាក់ខកវិញ្ញាណហ្នឹងលោកចាស់កន្លែងហ្នឹងចាក់ខកហ្នឹងលោកចាស់រវាងចាក់ខកនឹងរូបអារម្មណ៍បានដល់វេទនាដែលនៅក្នុងចាក់ខកវិញ្ញាណដល់ពេលដាក់ចាក់ខកវិញ្ញាណហ្នឹងកណាឆ្ងល់ដែរពុកក៏ឆ្ងល់ដែរនេះពាក្យប៉ះខ្ទប់យើងឃើញហើយសភាវៈហ្នឹងវាមាន3មែនទេមានចិត្តមានអារម្មណ៍មានអីគេចិត្តអារម្មណ៍និងវត្ថុមិនចឹងហ៎ហ្នឹងហើយរួមផ្សំវត្ថុ3ហ្នឹងហៅថាខស្សៈតែក្នុងទីនេះលោកលើកតែ2លើកតែវិញ្ញាណហើយនិងអារម្មណ៍លោកចង់បញ្ជាក់អំពីតួវេទនាដែលកើតនៅក្នុងចក្ខុវិញ្ញាណហ្នឹងដែលនៅក្នុងនោះលោកមិនបានលើករូបមកនិយាយគឺវត្ថុតែនៅក្នុងការប៉ះផ្ទុបហ្នឹងបើអត់មានចក្ខុប្រសាទទេចក្ខុវិញ្ញាណក៏មិនកើតដែរដូច្នេះលោកចង់សង្កត់យកតែពាក្យពីរគឺចក្ខុវិញ្ញាណនិងរូបអារម្មណ៍តែប៉ុណ្ណឹង
វត្តលោកចាស់គ្រូចក្ខុនោះអត់ទេវត្តធុនោះគឺចក្ខុវត្ថុមែនគុំចាស់នឹងហើយកណាគុំចាស់ចឹងកន្លែងហ្នឹងកណាសូមអធិស្ឋានបើសិនណាយើងដាក់ថារវាងចក្ខុវត្ថុអត់បានទេគុំចាស់ឯងតែក្នុងទីនេះគេអត់ចង់និយាយអំពីសង្កត់ធ្ងន់លើភាសាទេតែនិយាយថានិយាយពីវេទនាហើយវេទនាមិនមែននៅក្នុងផ្នែកទេវេទនានៅក្នុងចក្ខុវិញ្ញាណផ្នែកនឹងអត់មានវេទនាទេចក្ខុវត្ថុនឹងអត់មានវេទនាទេមានតែចក្ខុវិញ្ញាណទើបមានវេទនាកន្លែងហ្នឹងកណាយកលោកចាស់គ្រូចក្ខុវិញ្ញាណកើតឡើងដឹងនេះដឹងនោះទៅធ្វើឲ្យវេទនាកើតឡើងវេទនាជាសុខជាទុក្ខអីហ្នឹងកើតពីចក្ខុវិញ្ញាណដែលយើងឃើញទៅឃើញអារម្មណ៍ល្អទៅសុខវេទនាកើតឃើញរូបល្អទៅក៏សុខវេទនាកើតឡើងទៅឃើញរូបអាក្រក់ក៏ទុក្ខវេទនាកើតឡើងប៉ុន្តែកន្លែងនេះចក្ខុវិញ្ញាណនិងរូបអារម្មណ៍កណានៅតែមិនយល់កន្លែងទៅណាមែនអាមែនអារម្មណ៍ល្អជាសុខអារម្មណ៍មិនល្អជាទុក្ខទេនៅតែជាពេខាដដែលហ្នឹងចក្ខុវិញ្ញាណណាអារម្មណ៍ល្អក៏ពេខាអារម្មណ៍អាក្រក់ក៏ពេខាដែរហ្នឹងហើយអត្ថារមណិតថារមនៅតែជាពេខាដដែលអញ្ចឹងដែលញោមជាប់ពាក្យថាចក្ខុហើយនឹងរូបចុះនៅពេលដែលចក្ខុប៉ះផ្ទុកជាមួយនឹងរូបហ្នឹងកន្លែងហ្នឹងมันផាសៈកើតចក្ខុវិញ្ញាណកើតជាមួយនឹងរូបារម្មណ៍ហ្នឹងក៏ឈ្មោះថាផាសៈកើតដែរក្នុងពេលហ្នឹងក៏តែនៅក្នុងហ្នឹងលោកមិនយកចក្ខុប្រសាទមកដូចថ្មថាអញ្ចឹងលោកចង់និយាយពីវេទនាអញ្ចឹងណាតែប៉ុណ្ណឹងគណៈលោកចាស់ក៏ដូចចាំពិចារណាទៅគណៈអបគុណទៀតបាទអរហើយចឹងយើងតទៀតយើងបន្តមកនៅក្នុងចេតនាម្ដងណាយើងចាប់ហើយចូលចេតនាចេតសិកអសបញ្ញ្ញញាាណាចាក់ក្រមាត់នឹងវាក្បត់ចិត្តណាសញ្ញាចេតសិកយ៉ាចឹងពាក្យសញ្ញាចេតសិកនេះគឺជាចេតសិកដែលមានន័យថាបើយើងប្រែពាក្យចេតនាប្រែថាយ៉ាចេតនាទៀតសញ្ញាចេតចលង់ោកចាក់គ្រូខ្ញុំដល់ចង់ច្រឡំដែរមើលលោកម្ចាស់ដាក់ស្លាយចេតនាហ្នឹងហើយសញ្ញាប្រែតែចាំចឹងពាក្យសញ្ញាហ្នឹងវចនថាថានាតិនាលាតិភេតិរមណងសញ្ជានាតិសញ្ញាកត្វាជានាតិតិសញ្ញាធម្មជាតិដែលឈ្មោះថាសញ្ញាព្រោះអត្ថាចាំអារម្មណ៍ដែលមានពណ៌ខៀវជាដើមគឺធ្វើគ្រឿងកំណត់សម្គាល់ហ្នឹងហើយអញ្ចឹងនៅក្នុងពាក្យសញ្ញាហ្នឹងអត្ថរបស់សញ្ញាហ្នឹងគឺចាំអារម្មណ៍ណាអារម្មណ៍ណាក៏ដោយជាពណ៌ជាដើមហ្នឹង
ពណ៌លឿងពណ៌ខៀវពណ៌លឿងពណ៌ក្រហមពណ៌សហ្នឹងហើយ ហើយវាកើតទៅតាមកម្រិតរបស់វាបើវាកើតជាមួយនឹងចក្ខុវិញ្ញាណទៅហ្នឹងហើយកម្រិតរបស់វាហ្នឹងមានលក្ខណៈដឹងអារម្មណ៍មិនច្បាស់ហ្នឹងពណ៌ហ្នឹងបានតែវណ្ណៈហើយកំណត់យកពណ៌អីអត់បានមិនពណ៌ខៀវពណ៌លឿងពណ៌ក្រហមពណ៌សអីកំណត់អត់ទាន់បានទេបើសញ្ញានឹងវាទៅកើតនៅក្នុងវិថីដែលជាមโนវិញ្ញាណបីមโนធាតុក៏អត់ទាន់កំណត់នៅក្នុងបញ្ញត្តិរបស់ពណ៌បានដែរហ្នឹងហើយអញ្ចឹងកម្រិតនៃការចាំនឹងវាមានការកើតឡើងក្នុងវិថីចិត្តរបៀបណាការចាំនឹងក៏មានលក្ខណៈខុសគ្នាចឹងទៅត្បិតថាវាកើតគ្រប់ចិត្តទាំងអស់ដោយថ្មលើថាកើតជាមួយចក្ខុវិញ្ញាណកម្លាំងនៃការចាំអត់មានកម្លាំងទេលុត្រាតែវាទៅកើតក្នុងវិថីណាដែលពាក់ព័ន្ធជាមួយនឹងមโนទ្វារហ្នឹងហើយដូចហៅថាកើតជាមួយលោភៈហ្នឹងហើយអញ្ចឹងទៅមโนទ្វារក្នុងលោភៈហ្នឹងចាំដោយថ្មលើទីហោថាចាំថានេះកូនអញនេះផ្ទះអញអញទុកលុយកន្លែងនេះជាដើមកន្លែងហ្នឹងគឺសញ្ញាហ្នឹងគឺវាទៅកើតជាមួយនឹងមโนទ្វារហើយមโนទ្វារហ្នឹងដែលសម្គាល់កើតជាមួយនឹងលោភៈមូលចិត្តដែលជាទិដ្ឋិកតៈសម្បយុត្តិចិត្ត4ដួងហ្នឹងណាសម្គាល់ដោយមច្ឆាទិដ្ឋិសម្គាល់ថានេះកូនរបស់អញនេះផ្ទះរបស់អញហ្នឹងហើយដោយសម្គាល់ចឹងលោភៈចាំកັບថាហ្នឹងហើយចាំទុកថាលុយនៅកន្លែងនេះកន្លែងនោះអត់ភ្លេចទេហ្នឹងហើយអញ្ចឹងសញ្ញានឹងមានតួនាទីចាំហ្នឹងហើយអត់មានធ្វើអីក្រៅពីចាំទេអត់មានគិតអីផ្សេងក្រៅអំពីចាំទេគ្រាន់តែចាំចាំថាហ្នឹងអីអាហ្នឹងអីហ្នឹងអីហ្នឹងទៅណាវាខុសគ្នាទៅមុខទៀតលោកលើកឧបមាអំពីរបស់3មានសញ្ញាមានដឹងមានទៅសេអត់ទេណាមានសញ្ញាមានវិញ្ញាណមានបញ្ញាហ្នឹងហើយ3ហ្នឹងលោកលើកអំពីភាពស្រដៀងគ្នាមានឧបមាអត់ទេចាំមើលដូចជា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 អត់អត់ទេហ្នឹងនឹងលោកប្រាប់ពីសភាពផ្សេងគ្នាកុំឲ្យច្រឡំគ្នាអំពីតួនាទីរបស់នឹងហ្នឹងសញ្ញាហ្នឹងគឺមានតួនាទីត្រឹមតែចាំអារម្មណ៍ប៉ុណ្ណឹងវិញ្ញាណមានតួនាទីដឹងមានលក្ខណៈដឹងទៅដល់បញ្ញាគឺមានតួនាទីចាត់ចែងឧបមាថាឃើញលុយម្ដុំគេជ្រុះសញ្ញាដោយសារធ្លាប់ចាំថានឹងលុយហ្នឹងក៏ស្គាល់ថាលុយតែអត់ដឹងយកលុយហ្នឹងទៅធ្វើអីទេគាត់អត់ដឹងអាហ្នឹងលុយចិត្តបានឃើញក៏ដឹងថាអូអាហ្នឹងក៏លុយដែរសញ្ញាចាំថាលុយចិត្តដឹងថាហ្នឹងវាជាលុយមែនតែអត់ទាន់ដឹងចេះធ្វើអីទេអញ្ចឹងចិត្តនិងវិញ្ញាណដូចកូនក្មេងដែលគ្នា
អត់ដឹងថានឹងជាលុយនឹងត្រូវធ្វើអីទេដល់មនុស្សចាស់គេមកតែអានេះភ្លើយភ្លើឃើញលុយមិនរើសអញ្ចឹងតួបញ្ញានឹងដឹងថាអានឹងលុយអញគួរតែទុកត្រូវប្រញាប់រើសអីតាន់តែអញ្ចឹងគេរើសយកអញ្ចឹងត្រូវយកលុយនឹងមកចាយណាយកទៅដាក់ធនាគារទៅដាក់ក្នុងទូទៅយកទៅលាក់ទុកទៅកុំឲ្យគេឃើញគិតថាអោអញសំណាងថ្ងៃនេះរើសបានលុយម្ដងតួបញ្ញាគឺគេឧទាហរណ៍នេះគាត់ឧទាហរណ៍នេះមិនបញ្ញាទៅជាប់ជំពាក់ក្នុងលុយអាហ្នឹងក៏អាចដែរនេះគាត់ថាឧទាហរណ៍ថាបញ្ញាហ្នឹងគឺមានសភាពឆ្លៀសឆ្លាស់ក្នុងអារម្មណ៍ទាំងពួងអាចចាត់ចែងអារម្មណ៍ហ្នឹងដោយល្អដូចមនុស្សឆ្លាតដែលដឹងថានឹងជាលុយហើយត្រូវចាត់ចែងលុយហ្នឹងយ៉ាងដូចម្តេចឬក៏ឃើញមាសម្ដុំដឹងថាមាសហើយត្រូវយកទៅចាយយកទៅចាត់ចែងមិនដោយល្អអាហ្នឹងប្រៀបដូចជាបញ្ញាអញ្ចឹងដូចយើងរៀនធម៌អញ្ចឹងយើងចាំសញ្ញាហ្នឹងចាំ1 2 3ផាសៈមិនឲ្យញាណញោមសូត្រអញ្ចឹងចាំមិនទិញចុះទិញឡើងទិញចុះទិញឡើងចាំផាសៈមានការប៉ះផ្ទុបនឹងអារម្មណ៍វេទនាមានការសោយអារម្មណ៍អញ្ចឹងសញ្ញាមានការចាំនឹងជាពាក្យសូត្រហ្នឹងស្ថាបឋានអញ្ចឹងសូត្រកាយេកាយានុបស្សីវិហរតិអត្តបិសម្មជានោសតិមាវិន័យលោកេភិជ្ជាតោមនោសង្ឃកំចាត់អភិជ្ជានិងតោមនោដល់ពេលលោភៈកើតអត់ដឹងអភិជ្ជាកើតនឹងអត់ដឹងតោមនោកើតមានដឹងណាកុំគួនគេនៅតែកុំគួននឹងស្អប់គេនៅស្អប់នឹងប៉ិនអីសូត្រចេញទាំងអស់អានឹងចាំតែបញ្ញាមិនមែនរឿងថាកាយក្នុងកាយហ្មេចអភិជ្ជាហ្មេចទៅណោះហ្នឹងហើយតោមនោះហ្មេចទៅណោះមិនមែនសូត្រទេគឺឆ្លៀសថាត្រូវដោះស្រាយហ្មេចត្រូវកម្ចាត់ហ្មេចថានឹងជាអកុសលមែនហើយត្រូវរំដោះខ្លួនយ៉ាងហ្មេចហ្នឹងហើយអានឹងគឺជាតួនាទីរបស់បញ្ញាហ្នឹងហើយអញ្ចឹងការចាំនឹងការដឹងទុកកន្លែងណាកន្លែងណាគឺមโนវិញ្ញាណណាទើបដឹងថាទុកម្ដុំនេះណាទុកម្ដុំនោះហើយអញ្ចឹងទុករឿយៗទៅចាំឬក៏ចាក់ password លេខសម្ងាត់ទូរស័ព្ទហ្នឹងហើយញាតិញោមណា Facebook អីហ្នឹងញាតិញោមខ្លះចេះតែភ្លេចអាត្មាក៏ឧស្សាហ៍ភ្លេចដោយសារអត់សាញអាវហ្នឹងហើយចេះតែដាក់វាចោលអញ្ចឹងដល់ពេលមួយទៅការមុននោះ Facebook គេកាំងប្រហែល2ម៉ោងទូទាំងពិភពលោកហ្នឹងហើយបើកដាលយប់អត់លុតបាត់លោតឈឹងស្មានតែបាត់តែតឯងដល់ព្រលឹមឡើងគេថាអូផ្អើលពិភពលោកបាត់អស់2ម៉ោងស្មានតែណាគេហេចូលខំអង្គុយរอ password ក៏រំឃើញអូដល់ថ្ងៃវិវថតនឹងទូរស័ព្ទក៏រំឃើញចូលទៅដោះស្រាយចិត្ត2ម៉ោងអាហ្នឹងល្មម Facebook គេបើកវិញហ្នឹងហើយអាហ្នឹងមកពីអីថាយើងអត់បាន save វាទុកដែរប៉ុន្តែមិនដឹងនៅណាអាហ្នឹងគឺសញ្ញាវាអត់កើតនឹងពេលហ្នឹងវាអត់ចាំ password ដោយសារយើងអត់សូវបានគិតវាអញ្ចឹងទៅហ្នឹងហើយនាងញោមកែវមណីលើកដៃមានអីសួរកណាសុំស្វាគមន៍លោកចាស់គ្រូមិញជាប់មញូតអឺខ្ញុំកណាចង់សួរមិញលោកចាស់គ្រូនិយាយពីចិត្តដែលដឹងថា
នោះជាលុយថារូបបារម្ភហ្នឹងជាលុយអញ្ចឹងលោកម្ចាស់អាហ្នឹងចិត្តហ្នឹងគឺជាចក្ខុវិញ្ញាណនៅលោកម្ចាស់ឬក៏បន្ទាប់ពីហ្នឹងចូលដល់មโนវិញ្ញាណណៃលោកម្ចាស់យ៉ាងដាត់ចិត្តដឹងលុយអានឹងចូលមโนវិញ្ញាណដែរមិនចាក់ខោវិញ្ញាណទេណាប៉ុន្តែចិត្តហ្នឹងនៅគ្រាន់ធំដឹងថាជាលុយទេប៉ុន្តែថាគិតថានឹងធ្វើអ្វីបន្តទៀតអីហ្នឹងហ្នឹងចិត្តផ្សេងផ្សេងទៀតមែនទេលោកម្ចាស់នឹងឯចិត្តផ្សេងទៀតនឹងប៉ុន្តែលោកលើកកន្លែងហ្នឹងលោកចង់ពន្យល់ពីរឿងបញ្ញាទេបញ្ញាហ្នឹងវាមានលក្ខណៈពិសេសជាងចិត្តចិត្តវាជាធំហើយប៉ុន្តែគឺបញ្ញាហ្នឹងឆ្លៀសក្នុងការចាត់ចែងរបស់ហ្នឹងចិត្តគ្រាន់តែដឹងទេចិត្តអត់មានច្នៃអីកាទេគ្រាន់ដឹងអារម្មណ៍ជាលក្ខណៈប៉ុណ្ណឹងកណាលោកម្ចាស់អរគុណបញ្ញាគេច្នៃហ្មងលុយហ្នឹងត្រូវគិតគូហ្នឹងឧទាហរណ៍ដូចមនុស្សអ្នកបានលុយហ្មងគេគិតបែងចែកណាបង់ទឹកភ្លើងប្រចាំខែម៉ានបង់ថ្លៃផ្ទះម៉ានបង់ថ្លៃកូនរៀនម៉ានត្រូវណា1,000ហ្នឹងត្រូវបែងចែកមួយខែហ្នឹងត្រូវសល់ម៉ានទុកម៉ានសម្រាប់សំតតទៀតអាហ្នឹងដូចបញ្ញាអញ្ចឹងគិតឡើងខ្ទេចឡើងម៉ត់អញ្ចឹងណាឧទាហរណ៍ណាហ្នឹងហើយណាកណាលោកចាស់គ្រូកណាសូមបញ្ជាក់ថាអញ្ចឹងបញ្ញាកន្លែងហ្នឹងវាប្រៀបបានដូចជាយោនិសមនសការៈមែនឯគុណម្ចាស់យោនិសោវាជាបច្ច័យនាំឲ្យកើតបញ្ញាហ្នឹងហើយមិនប្រៀបដូចទេព្រោះយោនិសោហ្នឹងឯងជាឧបការៈដល់បញ្ញាដោយសារតែមនុស្សធ្វើទុកក្នុងចិត្តត្រូវទំនងល្អតែបញ្ញានឹងកើតឡើងកណាអរគុណម្ចាស់តោះញោមផាលិនលីផាលិនលោកម្ចាស់គ្រូសូមខ្ញុំកណាថ្វាយអង្គមខ្ញុំកណាចង់សួរជាឧទាហរណ៍ថាខ្ញុំកណាកំពុងបើកឡានហើយយើងនឹងកំពុងតែគិតថាទៅផ្លូវណាដើម្បីឲ្យវាលឿនណាដូចថាធម្មតាវាមានផ្លូវកាត់ណាលោកម្ចាស់អញ្ចឹងកណាចង់ដឹងថានៅពេលដែលយើងគិតថារកអាផ្លូវលឿនហ្នឹងអាហ្នឹងជាអីវិញលោកម្ចាស់អស់ហើយទៀតអឺមានមិនដឹងថាចិត្តអីធួអាត្មាអាត្មាក៏មិនដឹងថាឆ្លើយក៏មិនប្រកាសដែរហ្នឹងចង់សួរចិត្តអីនិយាយគឺកចេតសឹកអីអាហ្នឹងកណាចង់ដឹងថាអានឹងតួសញ្ញាឬក៏សតិឬក៏បញ្ញាអីលោកចាកណាអត់យល់ថោះនឹងចាំយើងរៀនសភាវៈមួយមួយអស់ហើយចាំយើងវិភាគថាវាចូលមួយណាយើងទើបរៀនបានតិចនៅឡើយហើយនៅក្នុងការគិតរបស់យើងហ្នឹងវាមិនមានតែមួយទេហ្នឹងហើយឧទាហរណ៍ថាញោមគិតថារកផ្លូវនេះវាមានផាសៈក៏មានមានវេទនាក៏មានមានសញ្ញាក៏មានចេតនាក៏មានតាំងចិត្តថានឹងទៅនេះទៅនោះវាស្រួលអីជាងទៅគិតហ្នឹងនៅក្នុងការគិតហ្នឹងវាមានចេតសិកច្រើននៅក្នុងហ្នឹងបើយើងរកឲ្យសំពោះមិនដឹងថានិយាយអីដល់ចំពោះមួយមួយបានទេព្រោះក្នុងគណៈសំបីតែចក្ខុវិញ្ញាណមួយកំពុងមើលរកផ្លូវហ្នឹងវាមានទាំង7ចេតសិកនឹងមកបាត់ដែរកណាហ្នឹងព្រោះអីខ្ញុំកណាឲ្យតែពេលចេញឡានម្ដងម្ដងនឹកឃើញរកផ្លូវកាត់ហ្មងរកផ្លូវដែលលឿនតែអញ្ចឹងចាំដឹងថាអានឹងសញ្ញាឬក៏អីសតិអីក៏មិនបងហ្នឹងហើយចាកណាអរគុណអឺដាក់ GPS ទៅវាប្រាប់ទាំងអស់ហើយអាណាកាតណាលឿនវាប្រាប់តែ
អត់ទេព្រះអង្គដូចថាករណីណាដែលយើងចាំចាំផ្លូវស្រាប់អីចឹងយើងពេលដែលយើងចេញទៅយើងរកនឹកឧទាហរណ៍យើងទៅប៉ែតអញ្ចឹងវាមានផ្លូវលឿនដូចថាម៉ោងវាតន់ហើយយើងរកផ្លូវណាលឿនដើម្បីឆាប់ដល់អីចឹងណាអញ្ចឹងព្រះអង្គហ្នឹងហើយហ្នឹងហើយពាក់ព័ន្ធមួយសញ្ញាដែលយើងចាំដែរបើមិនចាំវែងផ្លូវលើហើយតោះលើទៅលោមកុខម្ចាស់នៅក្នុង profile លោកម្ចាស់មិនដាក់រូបអ្នកណាគេលោកម្ចាស់រូបដោយសារអីគេស៊ូមហ្នឹងគឺប្រើរបស់គេមិនមែនរបស់អាត្មាអញ្ចឹងរូបរបស់គាត់កាលមុនដាក់រូបសមាគមក្រមយុវជនក្រមម្លប់ព្រះធម៌កាលមុនយុវជននិងព្រះធម៌ឥឡូវដាក់យុវជនក្រមម្លប់ព្រះធម៌ណាអញ្ចឹងគាត់អ្នកទិញ Zoom ហ្នឹងណាអញ្ចឹងគឺគេឲ្យដាក់ឈ្មោះម្ចាស់ account ហ្នឹងណាអញ្ចឹងប្រើរបស់គាត់ទៅលោតឈ្មោះគាត់ចាំមើលឲ្យគាត់ដូរឈ្មោះថ្ងៃខ្លះវាលោតឈ្មោះគាត់ថ្ងៃខ្លះលោត logo សមាក្រមអត់ដឹងដែររូបជាលោកឈ្មោះជាឈ្មោះរបស់លោកម្ចាស់ហើយលោកម្ចាស់ដាក់ថាយុនយីយ៉ាងណាតែគ្រាន់ថារូបភាពមិនមែនជារបស់លោកម្ចាស់ទេហ្នឹងហើយហ្នឹងដល់ម្ចាស់ខោនបានដូរបានអាត្មាដូរបានតែឈ្មោះឯងខ្លាំងក៏ប្រជាសុំសុំមួយសញ្ញាស្ដាប់អត់បានទេឬដាច់ដាច់ស្ដាប់អត់បានទេអនសេវាណែមចេញមកក្រៅលោកម្ចាស់គ្រូលឺលើលើណែសញ្ញាហ្នឹងឃើញនៅក្នុងសភៅធម្មៈមួយគេនិយាយអំពីសញ្ញាវិបលាស់អាហ្នឹងយ៉ាងម៉េចវិញលោកម្ចាស់គ្រូដូចសញ្ញាវិបលាស់ដូចយើងចាំខុសឬក៏មិនឬក៏មិនសញ្ញាវិបលាស់អានឹងសម្គាល់ខុសនឹងសម្គាល់ខុសដែលថាបងសំដែងថារូបមិនទៀងហើយយើងសម្គាល់ថាទៀងអញ្ចឹងតែអានឹងហៅថាសម្គាល់ខុសណាអានឹងអានឹងដូចដូចឧទាហរណ៍មិនពិបាកយល់ដែរសញ្ញាបបលាស់បបលាស់នឹងត្រែថាខុសយ៉ាងលោកមានចាស់រួចណាស្មើនឹងខុសស្មើនឹងវិបត្តិគឺវាប្រែខុសប្រក្រតីវាស្គាល់ខុសចាំខុសឧទាហរណ៍ដូចសញ្ញាយើងចាំថាដៃយើងអវយវៈអីរាងកាយយើងអីចឹងយើងចាំថាអញ្ចឹងតាំងពីយូរមកហើយហ្នឹងវាជាការចាំខុសហើយរឿងដៃសន្មតវាថាជារបស់យើងនឹងហើយតែហ្នឹងដៃសន្មតដែលយើងសម្គាល់ថាហ្នឹងមែនហ្នឹងហើយជាការច្រឡំជាការភ័ណ្ឌរបស់យើងហ្នឹងហើយស្មើនឹងកសណញ្ញាាលោកអូខេតាចឹងទៅមុខទៀតហ្នឹងហើយវិលមកវិញដែលយើងសម្គាល់ខុសដោយលើកឡើងមកអញ្ចឹងសម្គាល់ថាកូននេះកូនអញនោះផ្ទះអញហ្នឹងបើគិតទៅក៏ជាការសម្គាល់ខុសហើយតាមពិតវាអត់មានផងណាកូនបងអញក៏អត់
ផ្ទះបងអញក៏អត់ប៉ិននៅយើងនិយាយតាមភាសានៃប្រសូតគឺត្រូវហើយផ្ទះបងអញកូនបងអញហ្នឹងហ្នឹងហើយថាមែនបងអញមិនខំទិញផ្ទះខំរលុយខំបង្កើតកូនថាមែនកូនរបស់កណាមិនហ្នឹងហើយហ្នឹងគឺយើងនិយាយតាមបែបប្រសូតគឺវាមិនខុសទេដោយសារនាមត្តណាហ្នឹងហើយលក្ខណៈតិចតកៈរបស់បញ្ញាហើយយើងសញ្ញាហ្នឹងយើងនៃប៉ុណ្ណឹងអញ្ចឹងទី1គឺលក្ខណៈតិចតកៈរបស់សញ្ញាគឺសញ្ជាអ្នកអ្នកណាលក្ខណៈមានការចាំហ្នឹងហើយមានការចាំបានជាលក្ខណៈហ្នឹងហើយអញ្ចឹងនៅក្នុងសញ្ញាហ្នឹងគឺចាំបានឬក៏សម្គាល់នៅក្នុងកលែងនៃខ្លះលោកប្រែថាសម្គាល់ចាំគឺការសម្គាល់នឹងឯងដែលអាចថាចាំបានវាតើតែសម្គាល់ថាអានេះម៉េចនោះម៉េចនឹងឯងដែលយើងកំណត់ឧបមាថាណែឧបមាថាលុយនឹងលុយខ្មែរម៉េចលុយអាមេរិកកាំងម៉េចលុយអូស្ត្រាលីម៉េចលុយអឺរ៉ូម៉េចយើងក៏កំណត់ដែរមានមុខប្រជាមុខស្ដេចយើងហ្នឹងមុខខ្មែរប្រជាខ្មែរយើងលុយខ្មែរយ៉ាងណាលុយខ្មែរទៅថៃហ្នឹងដាក់មុខស្ដេចថៃទៅលុយថៃទៅអាមេរិកកាំងគេដាក់មុខរបស់វីរៈបុរសគេអញ្ចឹងទៅចាំបានណាអូលុយអញ្ចឹងអាហ្នឹងគឺជារបស់ខ្មែររបស់អាមេរិកយើងសម្គាល់កំណត់បានមានសញ្ញាណាមួយដែលសម្គាល់ដែលអញ្ចឹងយើងចាំបាននៅក្នុងហ្នឹងគឺដូចថាថាមិនមែននិយាយពីចាំហ្នឹងគឺដែលចាំបានហ្នឹងវានៅកើតជាមួយនឹងមโนទ្វារเนาะចងចាំទុកថាលក្ខណៈបែបនេះគេហៅថាណាលុយអញ្ចឹងទៅហ្នឹងគឺកំណត់បាននៅក្នុងមโนទ្វារៈពិថីហ្នឹងហើយយើងកំណត់ចំណាំមេរៀនក៏ដូចគ្នាញាតិញោមដែលព្យាយាមតន្ទិញព្យាយាមស្វាធ្យាយញាតិញោមដឹងថាកំណត់បានថាពីបន្ទាត់នេះដល់បន្ទាត់នេះគេថាម៉េចនឹកឃើញចាំពីឃ្លាមួយទៅឃ្លាមួយបិទភ្នែកទៅចាំអាហ្នឹងគឺហ្នឹងហើយតួសញ្ញាហ្នឹងវាចាំបានក្នុងមโนទ្វារយើងចាំយ៉ាងមាំហ្នឹងហើយចងចាំយ៉ាងមាំអញ្ចឹងមโนទ្វារហ្នឹងវាចាំទុកនៅអារម្មណ៍ហ្នឹងយ៉ាងណែនយ៉ាងសុខហើយមិនងាយភ្លេចទេយ៉ាងហើយបានថ្ងៃមុនមានញោមម្នាក់គាត់សួរអាត្មាថាលោកចាស់កណារៀនធម៌ចេះតែភ្លេចធ្វើម៉េចឆាប់ចាំហ្នឹងហើយធ្វើម៉េចឲ្យឆាប់ចាំព្រះអង្គសម្ដែងថាអសច្ឆាយមលាមន្តាណាប៉ិនអាត្មានិយាយឧទាហរណ៍ឲ្យគាត់ស្រួលស្ដាប់អាត្មាសួរថាញោមធ្លាប់ខឹងគេអត់ធ្លាប់ខឹងឲ្យយូរអត់ក៏ដែរយូរពេលខ្លះមកទឹកពេលខ្លះមកខែពេលខ្លះលើនឹងទៀតអាត្មាសួរគាត់ថាហេតុអីបានញោមចាំគេបានយូរអត់ទៅហេតុអីបានខឹងគេបានយូរណាបានគាត់ឆ្លើយថាមកពីមនុស្សនឹងធ្វើឲ្យគាត់ខឹងខ្លាំងមនុស្សខ្លះធ្វើឲ្យគាត់ខឹងតិចគាត់ខឹងនឹងផ្លែគាត់បាត់ទៅវិញតែមនុស្សខ្លះធ្វើឲ្យគាត់ខឹងខ្លាំងគាត់ខឹងយូរងាយបំភ្លេចហេតុអីបានមកងាយបំភ្លេច
សួរគាត់ទៀតគាត់ដើរមកពីគិតគាត់នឹងរឿយរឿយណាគិតទៅលើអំពើរបស់គាត់ដែលធ្វើមកលើយើងនឹងរឿយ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 តែអញ្ចឹងវាអត់ភ្លេចហើយបានអាត្មាថាបើញោមរៀនធម៌ណាញោមគិតអំពីធម៌ដូចដែលញោមស្អប់គេខឹងគេហ្នឹងណាណាមកដោយញោមមកខឹងគេរាប់ខែមិនបាត់ហ្នឹងញោមរៀនធម៌នឹងចេះច្រើនដូចអញ្ចឹងដែរมันងាយភ្លេចនឹងដូចគ្នាពីព្រោះអីព្រោះយើងគិតទៅរឿងហ្នឹងដដែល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 ឃើញទេវាទៅជាដូចយើងបរិកម្មអញ្ចឹងយើងបានចិត្តដូចពួកអ្នកចម្រើនឈានអីហ្នឹងងាយចម្រើនបានទេណាហ្នឹងហើយត្រូវរក្សានិមិត្តត្រូវថែរក្សានិមិត្តនឹងតម្រាំតែបានឈានមួយមួយខ្លះអង្គុយសមាធិ10 20ឆ្នាំមិនដល់បានផងហើយវាគិតពីបរិកម្មហ្នឹងមិនដឹងប្រមាណលានប្រមាណកោដងទេអង្គុយតែមួយភ្នែនតែមួយម៉ោងហ្នឹងមិនដឹងប្រមាណដងរហូតដល់ចាំអារម្មណ៍ហ្នឹងចាំណែនសុខទៅមកបានចិត្តហ្នឹងលោកហៅថាអបនាចិត្តដែលមិនកម្រើកញយចិត្តដែលមុំសុខក្នុងអារម្មណ៍ហ្នឹងហើយអញ្ចឹងអ្នកដែលបានឈានគឺมันងាយមកផ្លែតមកផ្លែតអីបានទេអាហ្នឹងបើថាអ្នកអន្សមបនច្រើនហ្នឹងវាលឿនតែធម្មតាมันងាយបានដោយសារចិត្តហ្នឹងវាត្រូវបរិកម្មច្រើនដងហ្នឹងហើយហើយបរិកម្មតែមួយទៀតដល់អាណាបាអញ្ចឹងមានណាធ្វើតាអាណាបាហ្នឹងមើលតែខ្យល់ហ្នឹងមានអីហ្នឹងហើយអឺអ្នកចម្រើនអាសប់មើលតែអាសប់ហ្នឹងមួយថ្ងៃមួយថ្ងៃគិតតែអាសប់ហ្នឹងមួយថ្ងៃលៀនប្រមាណលៀនដងហើយអីមិនចាំហ្នឹងហើយវាចាំចាំហើយពេលខ្លះនៅដាច់ឈានទៅចូលវិញអត់បានទៀតចាំប៉ុណ្ណឹងហើយណានៅចូលទៅវិញជាងការតបខ្លះដាច់ឈានទៅចូលវិញអត់បានទៀតអញ្ចឹងដោយសារអីតែចាំប៉ុណ្ណឹងហើយក៏នៅតែចូលអត់បានគឺมันងាយរសភាវៈនឹងឲ្យកើតឡើងសាថ្មីណាអញ្ចឹងបានលោកត្រូវធ្វើវគ្គសីទៅទៀតទៅយ៉ាងណាមិញធម៌ទាំងឡាយក៏ដូចគ្នាដែរបើយើងស្មាតឈាយើងយកចិត្តទុកដាក់ខ្លាំងសញ្ញាហ្នឹងក៏វាចងចាំទៅក្នុងអារម្មណ៍ហ្នឹងយូរអង្វែងហ្នឹងចងចាំរឿយរឿយអញ្ចឹងបានដូចការធ្វើបុណ្យនេះហ្នឹងព្រះអង្គឲ្យមានណាចេតនាក្នុង4ចំណុចណាមុនធ្វើកំពុងធ្វើរួចហើយភ្លាមភ្លាមនឹងធ្វើរួចហើយយូរអង្វែងហ្នឹងហើយឲ្យនឹករលឹករឿយរឿយហ្នឹងហៅថាអុកកតថកថាកុសលគឺនឹកឃើញពេលណាសប្បាយចិត្តពេលនោះហ្នឹងហើយហើយធ្វើម៉េចឲ្យនឹកឃើញពេលខ្លះវាភ្លេចមានរូបថតយើងថតទុកមើលទៅមកតែទៅនារីទៅអីថតទុកទៅអាចនឹងភ្លេចតែមើលរូបថតចាំឡើងវិញជ្រះថ្លាម្ដងទៀតអញ្ចឹងធ្វើឲ្យសញ្ញារបស់យើងហ្នឹងវាផ្ដោតទៅក្នុងអារម្មណ៍ដែលល្អល្អហ្នឹងរឿយរឿយរឿយហ្នឹងហើយវាចាំជាប់នៅក្នុងអារម្មណ៍ហ្នឹងអញ្ចឹងបានថាយើងផ្ដោតចិត្តដោយជ្រះថ្លាខ្លាំងនៅក្នុងអារម្មណ៍ហ្នឹងវាជាប់នៅក្នុងអារម្មណ៍ហ្នឹងហើយដល់តែពេលមរណាសន្និយវ័នពេលចិត្តស្លាប់ដូចគ្នាអញ្ចឹងវាចេញមុខមកលឿនរហ័សហៅថាចនកម្មយើងសំរឿយរឿយវាចាំអារម្មណ៍ហ្នឹងវាយើងស្អប់នរណាម្នាក់អាមរណាសន្និយវ័នហ្នឹងចិត្តមកដល់វានឹកឃើញអាមនុស្សដែលយើងស្អប់យូរហើយគុំគួនគាត់ចេញមកពុបតើបាយភូមិផ្លែតដែលយើងចាំរឿងល្អល្អច្រើននៅក្នុងចិត្តរបស់យើងដល់ពេលចិត្តស្លាប់អានិមិត្តល្អហ្នឹងវាចេញមុខមកឲ្យឃើញណាឃើញពុប
ភ្លៀមមកប្រកាសដោយសារអីដោយសារយើងអត់ពិបាករអត់ចាំបាច់អាចារ្យណាមកឲ្យពុទ្ធោពុទ្ធាំងហ្នឹងហើយហើយអត់ចាំបាច់អាចារ្យណាមកឲ្យនឹកឃើញខ្លួនឯងអាហ្នឹងមកពេលយើងចាំវារឿយរឿយនឹងមកដោយបរិកម្មអញ្ចឹងណាហ្នឹងហើយអញ្ចឹងវិលមកវិញថាសញ្ញាហ្នឹងវាចាំចាំបាននៅរឿងរ៉ាវផ្សេងផ្សេងគ្រាន់តែចាំប៉ុណ្្នឹងឯងប៉ុន្តែដល់ពេលចាំវាជាបច្ច័យដល់អីផ្សេងផ្សេងទៀតដល់បញ្ញាដល់អីអញ្ចឹងទៅវាឧបការៈដល់ការកំណត់ដឹងធម៌ផ្សេងផ្សេងពាក់ព័ន្ធជាមួយនឹងការចាំហ្នឹងប្រសិនបើអត់មានការចាំហ្នឹងជាឧបការៈទេកំណត់អត់បានទេសម្បីអ្នកចម្រើនកម្មដ្ឋានដូចពួកចម្រើនអាការៈ32ហ្នឹងលោកឲ្យត្រូវតែចាំតែហ្មងឲ្យសូត្រទាំងបច្ច្រះទាំងបដាយគេសាលោមេនខាតន្តាតចោតចោបច្ច្រះចុះបច្ច្រះឡើងលោកឲ្យត្រូវតែចាំហ្នឹងហើយប្រមាណរយប្រមាណពាន់ប្រមាណលានដងក៏ពោលឲ្យតែចាំបានចាប់ដើមចាំហើយចាំបានប្រកបទាំងបច្ច្រះទាំងបដាយហើយបានលោកឲ្យបង្អោនញៀនទៅគឺបង្អោនបញ្ញាចាប់យកណាមួយដែលច្បាស់ប្រកបច្បាស់សក់យកសក់ច្បាស់ស្បែកយកស្បែកច្បាស់ធ្មេញយកធ្មេញច្បាស់កញ្ចក់យកកញ្ចក់ពេលដែលចាំប្រកបហើយឧបការៈដល់បញ្ញាចាប់យកមួយដោយបំបែកសភាវៈនឹងទៅជារបស់បដិគោលឲ្យឃើញជាមហាភូតរូបឃើញជារបស់សៅមងបែកធ្លាយមិនទៀងជាទុកជាអនត្តាជាដើមទៅបញ្ញាគេអ្នកអង្គនសភាវៈនឹងប៉ុន្តែលោកឲ្យត្រូវតែចាំទាំងអនុលោមនិងបដិលោមដោយស្ទាត់រួចមាត់ហ្នឹងហើយហ្នឹងគឺទាំងអស់នេះនោមណាគឺតួសញ្ញាហ្នឹងវាមានឧបការៈទៅដល់បញ្ញាអាស្រ័យលើការចាំនឹងដែរហើយទី2បុណៈសញ្ជានៈបច្ចយៈនិមិត្តករណៈរក្សាមានការស្គាល់និងការធ្វើគ្រឿងសម្គាល់ទុកជាកិច្ចហ្នឹងហើយអញ្ចឹងនៅក្នុងគ្រឿងសម្គាល់ហ្នឹងហើយនឹងគ្រឿងមានការស្គាល់និងធ្វើគ្រឿងសម្គាល់ទុកណែអញ្ចឹងនៅក្នុងនេះគឺមានការស្គាល់ហើយនឹងកំណត់សម្គាល់ទុកលើកលើឧទាហរណ៍ដូចជាជាងឈើហ្នឹងហើយជាងឈើហ្នឹងគឺចំណាំបានថាចំណាំឈើនឹងបានតាមអ្វីដែលខ្លួនឯងគូសទុកណាម្យ៉ាងស្គាល់របស់ហ្នឹងហើយនឹងម្យ៉ាងទៀតធ្វើគ្រឿងចំណាំទុកដូចអ្នកកាត់ឈើអញ្ចឹងគាត់បើសិនជាគាត់អត់មានការគូសអត់មានការកំណត់ចំណាំទុកដោយល្អទេនឹងច្រឡំហើយកាត់ឈើហ្នឹងនឹងអាចខុសអញ្ចឹងមុននឹងគូសបើមុននឹងកាត់ឈើហ្នឹងគឺឈើมันងាយតអីការស្រួលបុលទេហើយឈើតវាលក់បានថោកទៀតអញ្ចឹងត្រូវការឈើដែលมันតมันប៉ះនឹងអញ្ចឹងជាងឈើនឹងប្រយ័ត្នខូចសាច់ឈើនឹងណាអញ្ចឹងគាត់តែងតែកំណត់យ៉ាងច្បាស់លាស់មុននឹងគាត់កាត់ធ្វើតុកធ្វើទូធ្វើកៅអីធ្វើ
រូបអីផ្សេងផ្សេងហ្នឹងហ្នឹងហើយអញ្ចឹងសញ្ញាហ្នឹងគឺគាត់សម្គាល់ហើយគាត់មានការធ្វើគ្រឿងកំណត់សម្គាល់ទុកមិនឲ្យភ្លេចនៅពេលក្រោយហ្នឹងហើយអាហ្នឹងគឺជាកិច្ចរបស់សញ្ញាញាតិញោមឬក៏ដោយញាតិញោមរៀនធម៌អញ្ចឹងញាតិញោមមានសៀវភៅមួយសម្រាប់ជាមេរៀនអភិធម្មហ្នឹងអមានញោមរៀន2 3ថ្នាក់ណាស់ស្តាប់ឋានថ្នាក់បោឆាតទី1ណាស់បោឆាតទី2ឬក៏ថ្នាក់បោឆាតផ្សេងអីចឹងទៅណាយើងមានការរៀបចំទុកនេះបោឆាតនេះនេះបោឆាតនោះក្មេងក្មេងនៅសាលារៀនគាត់ដាក់សៀវភៅទៅណាណាសៀវភៅគណិតណាសៀវភៅរូបណាភាសាខ្មែរណាអង់គ្លេសអីចឹងទៅគាត់មានការបែងចែកសៀវភៅនឹងអញ្ចឹងគាត់ចំណាំទុកម៉ោងនេះគាត់យកនេះម៉ោងនោះគាត់យកនោះតែអញ្ចឹងតួនឹងតួដែលចាំថានេះសៀវភៅអីមុខវិជ្ជាអីហ្នឹងគឺប្រព្រឹត្តទៅដោយតួសញ្ញាអ្នកចាត់ចែងហ្នឹងហើយហើយតើកាលណាมันបានរៀបចំมันបានកំណត់សម្គាល់អញ្ចឹងទេនឹងវល់ច្រឡំណាទី3យថាកហិតនិមិត្តវសេនៈអភិនិវេសកណៈបច្ចុប្បន្នណាមានការស្រ័យតាមនិមិត្តតាមដែលកំណត់ទុកហ្នឹងហើយអញ្ចឹងកន្លែងនេះអ្វីដែលខ្លួនបានកំណត់ចំណាំហើយបានកំណត់ទុកហើយហ្នឹងហើយក៏សញ្ញាហ្នឹងក៏វាទៅតាមនឹងដែលខ្លួនឯងធ្លាប់ឆ្លងកាត់ធ្លាប់បានឃើញធ្លាប់អីហើយសញ្ញាហ្នឹងក៏វាទៅតាមអ្វីដែលខ្លួនកំណត់ទុកពីមុនមកអញ្ចឹងតែកាន់យកតាមនិមិត្តដែលខ្លួនឯងបានកំណត់នឹងអាការៈប្រកាសគឺនឹងចាំតាមនិមិត្តដែលខ្លួនឯងកំណត់ទី4យថាឧបតេតៈវិសយបតនឋានាមានអារម្មណ៍តាមដែលប្រកាសជាហេតុចិត្តហ្នឹងហើយអញ្ចឹងហេតុចិត្តរបស់សញ្ញាគឺវាអាស្រ័យទៅតាមអារម្មណ៍ដែលខ្លួនដែលប្រកាសក្នុងគណៈនោះនោះចឹងវាប្រកាសអីសញ្ញាក៏ចាប់យកនឹងទៅជាពណ៌ជាវណ្ណៈជាសំឡេងជាក្លិនជារសជាផលិតភពអារម្មណ៍អីដែលប្រកាសគឺវាតួនាទីវាចាំទាំងអស់មិនកំណត់ថាតែរូបទេសំឡេងក៏ចាំបានក្លិនក៏ចាំបានរសក៏ចាំបានបន្ធុំក្លិនមកដឹងថាអូនឹងប្រហើរអូនឹងកកោហ្នឹងតាមចំមោះតិចនឹងស្ដាប់វ័យគាត់គេថាតិចវ័យអញ្ចឹងទៅស្ដាប់ភ្លឹបធ្លាប់ដឹងថាអូអានឹងអញ្ចឹងហើយធ្លាប់រៀនមករឿយរឿយចងចាំមកយកខ្លួនឯងធ្លាប់រៀនមកគាត់ណាស្ដាប់ធម៌ព្រឹបសម្រេចភ្លាមហ្នឹងហើយម្យ៉ាងគឺតួបញ្ញានឹងផងម្យ៉ាងទៀតគឺធ្លាប់បរិកម្មនឹងមកដោយភិក្ខុម្អងលោកធ្លាប់កំណត់ដឹងនៅនាមរូបអញ្ចឹង ក្នុងពុទ្ធពីមុនពីមុនមកលោកកំណត់នាមរូបនាមរូបនាមរូបអញ្ចឹងមកនឹងបញ្ញានឹងគឺចម្រើនការចងចាំនឹងក៏មានមកដល់សម័យពុទ្ធទ្រង់ត្រាស់ដឹងមកសំដែងពីនាមរូបនឹងលោកចាប់យកយ៉ាងច្បាស់ប្រកបមកដោយសារលោកធ្លាប់ចម្រើនអញ្ចឹងមកជាឧបការៈដល់បញ្ញានឹងហើយឬក៏សត្វសេកមួយនឹងដែលទៅនៅជាមួយនឹងសមណៈនៅមួយភិក្ខុនឹងហើយលោកបរិញ្ញអដ្ឋិអដ្ឋិអដ្ឋិឲ្យសត្វនឹងបរិកម្មឆ្អឹងឆ្អឹងឆ្អឹងដល់ពេលមួយខ្លែងវាមកឆាបយកហ្នឹងហើយ
ស្រែកភិក្ខុណីឃើញនាំគ្នាស្រែកហៅខ្លែងហ្នឹងក៏ភ័យប្រឡែងសត្វហ្នឹងមកវិញមកហើយលោកភិក្ខុហ្នឹងសួរឈ្មោះសត្វហ្នឹងឈ្មោះពុទ្ធរកេតៈតែមិនដែរសត្វធំដែលចាប់យកអ្នកទៅហ្នឹងលោកគិតមិនដែរមានភ័យមានខ្លាចមានតក់ស្លុតហើយមានការគិតយ៉ាងដូចមិនដេចថាខ្ញុំអត់ភ័យអត់ខ្លាចអត់តក់ស្លុតអីទេខ្ញុំតែងតែពោលខ្ញុំបរិកម្មខ្ញុំពោលថាអត្ថិអត្ថិឆ្អឹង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 ហើយក៏ឃើញថាក្រុងឆ្អឹងនាំយកឆ្អឹងទៅហ្នឹងហើយការបង្រៀនរបស់ភិក្ខុទាំងឡាយលោកបរិញ្ញអញ្ចឹងសត្វហ្នឹងក៏ចាំអញ្ចឹងមានភ័យមានអីកើតឡើងលោកនឹកឃើញតែឆ្អឹងអាហ្នឹងកើតពីការចាំដែលចាំហើយវាឧបការៈដល់បញ្ញាឃើញថាក្រុងឆ្អឹងចាប់ក្រុងឆ្អឹងទៅហ្នឹងហើយឆ្អឹងនឹងឆ្អឹងដូចគ្នាអត់ឃើញសត្វអត់ឃើញបុគ្គលអត់ឃើញអ្នកណាដែលគួរឲ្យខ្លាចឃើញឆ្អឹងដូចគ្នាខ្លួនក៏ឆ្អឹងសត្វមិនមកចាប់ខ្លួនក៏ឆ្អឹងហ្នឹងហើយអាហ្នឹងតាមការបង្រៀនមកចាំអញ្ចឹងចឹងបានដែលអ្នកញោមអ្នករៀនទាំងឡាយហ្នឹងក៏អញ្ចឹងដែរកាលណាបើយើងចាំអីមួយចង់បដិបត្តិធម៌វាតើតែមានការចាំជាឧបការៈឬក៏ជាបទដ្ឋានដែរណាហ្នឹងហើយបើសិនជាអត់មានការចាំក្នុងការបដិបត្តិធម៌ហ្នឹងក៏មិនងាយដែរពុទ្ធសភាវៈដែលកើតមកប្រកាសហ្នឹងតើតែយើងចាំប្រសូតចាំធម៌កន្លែងណាកន្លែងណាដែលព្រះអង្គទ្រង់បង្រៀនទៅទៅទប់ជាមួយនឹងសភាវៈនឹងបានបើយើងអត់ចាំទៅបានអីកំណត់ឧទាហរណ៍រៀនពីសតិប្បដ្ឋានពីចិត្តានុបស្សនាសតិប្បដ្ឋានអីចឹងក៏ចាំចាំព្រះអង្គឲ្យពិចារណាចិត្តនឹងចិត្តអីខ្លះចិត្តអីខ្លះហើយនឹងយើងអត់ចាំទៅកំណត់ចិត្តមិនវេទនាហ្នឹងក៏អញ្ចឹងត្រូវស្គាល់កំណត់វេទនានុបស្សនាត្រូវស្គាល់លក្ខណៈរបស់វេទនាសភាវៈរបស់វេទនាសុខនឹងម៉េចទុក្ខនឹងម៉េចវេទនាប្រកបដោយអមិសនឹងម៉េចប្រះចាកអមិសនឹងយ៉ាងម៉េចវាតើតែចាំអញ្ចឹងដល់អារម្មណ៍នឹងមកប្រកបគឺវាត្រូវជាមួយនឹងមេរៀននៃព្រះអង្គសម្ដែងនឹងទៅកំណត់បានអញ្ចឹងបានការចាំនេះវាជាឧបការៈជួយទៅដល់ការកំណត់នឹងធម៌នឹងហើយនឹងលក្ខណៈតិចតកៈប៉ុណ្ណឹងចាំហើយនឹងញោមមានអីឆ្ងល់ឯងរឿងសញ្ញាដូចមិនមានអីច្រើនញោមផលិនលីផលិនទៅជាប់ដៃឯងញោមមានដៃយូរឯងមិនសួរឯងអូខេតោះចឹងជាប់ដៃទៀនជាប់ដៃសួរហើយព្រះអង្គអរគុណព្រះអង្គញោមកែវមនីចេញណាលោកម្ចាស់គ្រូអើយខ្ញុំកណាដូចមិនតន់ច្បាស់មកគេលោកម្ចាស់គ្រូរឿងសញ្ញាហ្នឹងដូចថាសញ្ញាហ្នឹងគឺការចាំនៅអារម្មណ៍ឬក៏សម្គាល់នៅអារម្មណ៍ប៉ុន្តែមានពេលខ្លះសញ្ញាហ្នឹងខ្សោយជាងចេតសិកផ្សេងទៅចឹងវាអត់សម្គាល់បានទេឧបមាថាពេលយើងឃើញរូបអញ្ចឹងចក្ខុវិញ្ញាណកើតឡើងហ្នឹងសញ្ញាដែលជាចិត្តសឹកកើតប្រកបជាមួយនឹងចក្ខុវិញ្ញាណហ្នឹងវាអត់ទាន់ចាំបានឬគាត់វាដឹងថាហ្នឹងជារូបអីមួយអញ្ចឹងទៅដល់ពេលដល់មโนវិញ្ញាណនោះដល់ពេលបានមកខណៈទៀតតាមមើលបើវាបានស្គាល់ថាវាជាលុយអីអញ្ចឹងទៅ
ហើយបានបញ្ញានឹងជាអ្នកសម្រេចថាតើត្រូវធ្វើអ្វីជាមួយនឹងលុយនឹងអីចឹងតែឲ្យខ្ញុំកណាតចុះពេលដូចជាយើងសម្រាអីចឹងទៅសញ្ញានឹងអត់ការទេលោកម្ចាស់ហែព្រោះឲ្យវាយើងចូលប្រវាំងអីចឹងនិយាយទៅខ្ញុំកណាដូចគិតថាអត់តន់ច្បាស់ម៉េចលោកម្ចាស់គ្រូចង់ឲ្យលោកម្ចាស់បញ្យលបន្ថែមឬក៏ឲ្យឧទាហរណ៍អីចឹងលោកម្ចាស់គ្រូកណាអរគុណពីហមថាកាយហ្នឹងហ្នឹងតួសញ្ញាហ្នឹងវាទៅតាមកម្រិតដូចថ្មលើកចឹងថាវាកើតបានចិត្ត89ដួងឬក៏121វាទៅតាមកម្រិតនៃចិត្តដែលខ្លួនកើតទៅណាឧទាហរណ៍ថាបើកើតក្នុងហេតុកៈចិត្តវាចាំនឹងវាអត់តាន់មានកម្លាំងក្នុងការចាំអីច្បាស់ប្រកបទេដូចកើតមួយចក្ខុវិញ្ញាណអីជាដើមនឹងហើយដល់វាកើតជាមួយនឹងមโนទ្វាផ្សេងផ្សេងនឹងធ្វើឲ្យចាំនឹងចាំបានយូរដូចឧទាហរណ៍យើងទិញធរអញ្ចឹងទិញឈ្មោះចេតសិកទិញអីអីនឹងចាំនឹកឃើញគ្រូសួរនឹកឃើញភ្លាមឬក៏រាប់ឈ្មោះចិត្តប្រហែលដួងប្រហែលដួងនិយាយមកចាំភ្លាមហ្នឹងហើយអាហ្នឹងដោយសារមโนទ្វារបស់យើងសញ្ញានឹងវាទៅកើតជាមួយមโนទ្វាវាទៅកើតជាមួយមហាកុសលចិត្តធ្លាប់រៀននឹងធ្លាប់បរិកម្មសភាវៈនឹងធ្លាប់មិនទិញធ្លាប់ស្វាធ្យាយធម៌នឹងតែអញ្ចឹងធ្វើឲ្យយើងចាំបានយូរតែអានឹងវាកើតជាមួយនឹងមโนទ្វាហ្នឹងហើយហើយបើចាំទៅរហូតទៅដល់ឈានចិត្តអីទៅទៀតទៅនៅក្នុងការបរិកម្មដោយថ្មលើឧទាហរណ៍ពីរឿងចាំអាណាបាគាត់ដាក់ពឹបចូលអាណាបាភ្លាមចាំថាត្រូវកំណត់យ៉ាងម៉េចត្រូវតាមខ្យល់យ៉ាងម៉េចខ្យល់នឹងវារលត់យ៉ាងម៉េចឧទាហរណ៍ចឹងចេះនឹងកំណត់នៅក្នុងសតិប្បដ្ឋានបដិបត្តិសតិប្បដ្ឋានអីចឹងយើងចាំមើលក្នុងពុទ្ធវចនៈដែលព្រះអង្គបង្រៀនកំណត់ឥរិយាបថៈបពៈយ៉ាងម៉េចសម្បជញ្ញៈបពៈយ៉ាងម៉េចបដិគោលត្រូវកំណត់ម៉េចរៀនយ៉ាងច្បាស់យ៉ាងត្រឹមត្រូវអញ្ចឹងការរៀននឹងគឺតួចាំចាំថានឹងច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 ឹងដល់ពេលសភាវៈកំពុងប្រកាសមកមានសតិកំណត់ដឹងអានឹងតួបញ្ញាអីថែមទៀតទៅណាប៉ុន្តែសំខាន់ពេលដែលចង់កំណត់ដឹងអីគឺឃើញសភាវៈនឹងមកអានឹងកម្រិតនៃសញ្ញាដែលមានការចាំបាននឹងឯងដូចរឿងលុយមិញញោមលើកពីលុយមិញចឹងនៅពេលដែលយើងដឹងថាហ្នឹងលុយក្រដាស់ម៉ានមកពីយើងធ្លាប់ឃើញធ្លាប់មើលធ្លាប់កំណត់ហ្នឹងហើយពេលថ្មីថ្មីនេះឃើញគេផុសហើយគឺមានណាប្រដាប់គេប្រកាសផលិតលុយខ្លាំងខ្លាយលុយខ្មែរហ្នឹងមានណាខ្លះគាត់មើលលុយក្រដាស់50,000ណាថ្មបើកថ្ងៃមិញឃើញគេផុសហ្នឹងហ្នឹងហើយមើលទៅក្រដាស់50,000ខ្លាំងខ្លាយហ្នឹងអាមែនតើហ្នឹងមើលទៅដូចគ្នាហ្នឹងហើយដល់សង្កេតទៅគេយកមកបិទណាមើលទៅដូចគ្នាអត់ដឹងរាប់ឆ្វាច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 ់អត់ទាំងដឹងថាលុយคล้ายคล้ายទៀតវាដូចគ្នាសតតែមកមើលទៅអត់ដឹងថាណាពិតណាคล้ายคล้ายប៉ុន្តែនៅក្នុងនឹងមានកលលែងសង្កលមួយដែលអាចដឹងថានឹងលុយពិតលុយคล้ายคล้าย
អានឹងតើដែលយើងសង្កេតពិនិត្យដែរបើអត់ធ្លាប់សង្កេតពិនិត្យដែរអាត្មាអីអត់កាន់លុយអាត្មាអត់ដឹងទេញោមប្រគេនលុយខ្លាំងខ្លាយក៏មិនដឹងកាលបើធ្លាប់ម្ដងអ្នកយកលុយមកចូលប៉ុនអ្នកទទួលបញ្ញាគេនឹងទទួលអីហើយស្រាប់តែយកលុយទៅដូរគេថាលុយខ្លាំងខ្លាយទេនឹងសំណាងគេអត់រអរឿងគេថាលុយគេចូលប៉ុនលោកទេនឹងឲ្យយកលកូនសេះលោកណាកំអីគេថាយើងបោកប្រាស់ទៀតនឹងគឺយើងអត់ចេះសង្កលនឹងអត់ចេះសង្កលមកវាយើងអត់សូវបានមើលហើយអ្នកខ្លះកាន់លុយក្តច្រើនក៏ដោយតែបើមិនសង្កេតក៏មិនដឹងដែរតើអ្នកគេសង្កេតពិនិត្យច្រើនដោយពួកធនាគារអីចឹងហ្នឹងហើយអញ្ចឹងដោយសារអីចាំសង្កេតពិនិត្យនឹងតួសញ្ញានឹងកើតឡើងបងនឹងញោមកាមនីយល់បានអត់ទេស្មានឹងឧទាហរណ៍អីទៀតទេណាលោកម្ចាស់អញ្ចឹងការចងចាំហ្នឹងអាស្រ័យទៅលើមិនអាស្រ័យទៅលើលំដាប់នៃចិត្តឯងលោកម្ចាស់គ្រូហ៎ដូចថាមនោទ្វារអញ្ចឹងចាំខ្លាំងជាងប៉ុន្តែនៅអីគេលោកម្ចាស់គ្រូចិត្តផ្សេងទៀតដែលអាចចូលឈានចូលអីបានហ្នឹងអាហ្នឹងមិនអញ្ចឹងឯងលោកម្ចាស់គ្រូហ៎មិនតាមលំដាប់អញ្ចឹងឯងលោកម្ចាស់គ្រូហ៎តាមលំដាប់តាកមារចាក់ខ្លាំងចាំខ្ទេចចាំខ្សោយលោកម្ចាស់គ្រូហ្នឹងហើយតាមពិតទៅមនុស្សមានវាតកតងនឹងបដិសន្ធិមកគេហៅថាសច្ចេតកបញ្ញាមកពូជបញ្ញាមកគ្នាពូជសមមកខ្លាំងលោកប្រកាចាំហ្នឹងហើយប្រកាចាំសមការចាំនឹងមកច្រើនហ្មងណាអញ្ចឹងគឺគាត់ក្នុងអង់គ្លេសគេហៅថា talent ណាទេពកោសលហ្នឹងហើយអ្នកខ្លះគឺគាត់ប្រកែចាំនឹងអញ្ចឹងមកតែម្ដងហ្នឹងហើយគឺគាត់ដាក់មួយចាំដាក់មួយចាំដោយក្មេងខ្លះយ៉ាងមើលរាប់ប្រទេសលើពិភពលោកចាំទាំងអស់បង្ហាញទង់ជាតិប្រទេសណាគាត់ស្គាល់ដែរហើយយើងអង្គុយមើល10 20ដងសួរឡើងវិញភ្លេចអត់លេងហ្នឹងហើយអញ្ចឹងដោយសារអីដោយសារភាពឆ្លាតមកនិយាយទៅពូជរបស់គាត់ហ្នឹងគឺពូជបដិសន្ធិពួកទេហេតកៈបុគ្គលហ្នឹងគាត់ក៏មានបញ្ញាផងហើយវាឆ្លៀសជាមួយនឹងការចាំនឹងមកផងហើយដោយកម្រិតឈានកម្រិតអីនិយមលើកមកក៏សិតតែពួកពូជបញ្ញានឹងមកដែរគាត់បកកែចាំដែរឆាប់ចាប់បានឆាប់កាន់យកអារម្មណ៍កម្មដ្ឋាននឹងបានលឿនកណារលោកម្ចាស់អរគុណយល់បានច្រើនហើយលោកម្ចាស់កណារសូមអនុញ្ញាតនិយាយលើសញ្ញាដូចទៅគេតែងទៅដូចជាពាក្យនិយាយលេងក៏ថាបានប៉ុន្តែបើនិយាយឧទាហរណ៍នៅក្នុងតួសញ្ញាហ្នឹងក៏វាអាចយកជាការកត់សម្គាល់បានដូចជាពាក្យធារសញ្ញាដូចជាគូសនៅលើទឹកដូចជាគូសនៅលើដីដូចជាគូសនៅលើថ្មអីឧទាហរណ៍ថាគេឈ្លោះគ្នាគេជេរអីសញ្ញាដូចគូសនៅលើថ្មអញ្ចឹងគឺចាំច្បាស់មែនទែនប៉ុន្តែបើសិនជាការសិក្សាអីអញ្ចឹងដូចកណាអីអញ្ចឹងរៀនហើយអីអញ្ចឹងទៅអត់សូវស្វាធ្យាយអីអញ្ចឹងសញ្ញាហ្នឹងគឺដូចគូសទៅលើទឹកអញ្ចឹងរៀនហើយមួយផ្លែហ្នឹងចូលហើយអាលុបសញ្ញាបាត់អញ្ចឹងលោកចាស់ណាសូមអរគុណវិញ
นั่งเวการรถเลื่อนนั่งไงตาเลยโยมต่อโยมสู้สุพีมีในสูคณะได้กุมจ้าคณะชงอตรองกลายแหละคณะปิจตุกะหรือว่าสัญญาณตรองกลายที่ใบอะกุมจ้าจะทากะหิตะนิมิตเสระนั้นมีการอาศัยตามนิมิตได้เชี่ยกำหนดตกทาชีพอลจังกลายอาศัยตามนิมิตนั้นคือบานในทาสัญญาแบบในกุมจ้ากลายนั้นอะกลายมีการอาศัยตามนิมิตតាមដែលកំណត់ទុកជាផលបានន័យថាមានការអាស្រ័យសញ្ញានឹងតាមដែលកំណត់ទុកជាផលមែនដែលគុណម្ចាស់នឹងឯងសញ្ញាយើងអ្នកកំណត់នឹងឯងចាដែលគុណម្ចាស់អញ្ចឹងកន្លែងហ្នឹងគឺថាមានការអាស្រ័យតាមសញ្ញាកន្លែងនិមិត្តហ្នឹងគឺកន្លែងនិមិត្តហ្នឹងគឺសញ្ញាហ្នឹងហ្មងដែលគុណម្ចាស់ណោះនិមិត្តហ្នឹងគឺគ្រឿងសម្គាល់ដែលយើងកំណត់មិនមែននិមិត្តហ្នឹងសញ្ញាទេគឺសញ្ញាហ្នឹងវាអ្នកកំណត់និមិត្តហ្នឹងកណានិមិត្តទេគឺជាការគ្រឿងសម្គាល់ហ្នឹងណានិមិត្តហ្នឹងគឺគ្រឿងសម្គាល់ហ្នឹងឯងយើងកំណត់អីវានឹងចាំនឹងអញ្ចឹងណាកណាដែលគុណម្ចាស់កណាយល់ច្បាស់ហើយកណាចង់បញ្ជាក់មួយទៀតថាសញ្ញានឹងចង់និយាយថាវាមានកិច្ចវាគឺបានត្រឹមតែការចាំមួយឯងមែនទេដែលគុណម្ចាស់សញ្ញនឹានងឹងគឺការចាំហ្មងចាកណាបតាែទការចាំនឹងមានចាំចាំជាមានអាហ្នឹងមានចាំល្អចាំអាក្រក់ទៀតណាដែលគុណម្ចាស់ហ៎មានអញ្ចឹងហ៎នឹងឯងនឹងកឯណងាអរគុណដែលគុណម្ចាស់បាទ មានចាំរឿងល្អចាំរឿងអាក្រក់ក៏មានហ្នឹងឯង តោះអញ្ចឹងយើងបន្តទៀតចូលចេតនាណាហើយញាតិញោមសួរអញ្ចឹងទៅឆ្ងល់តាណាកន្លែងមេរៀនមួយមួយហ្នឹងសួរទៅចង្ការអាត្មាបយលក៏មកពេលខ្លះមិនអស់ហ្នឹងហើយអ្នកអ្នកលើដៃញោមវុយគេមានអីលោកចាស់គ្រូកថាសុំសួរបន្តិចហើយសញ្ញាដូចហើយសញ្ញាមិញហ្នឹងគឺសញ្ញានេះគឺបានន័យថាការចងចាំចុះសញ្ញាមួយទៀតឧទាហរណ៍ថាហើយធ្វើដៃធ្វើជើងឬក៏បិទភ្នែកបោយមាត់អីហ្នឹងអាហ្នឹងមិនជាសញ្ញាដែរលោកចាស់គ្រូអាហ្នឹងមិនមែនជាសញ្ញាហើយចងចាំហ្នឹងលោកចាស់គ្រូឲ្យជាសញ្ញាអូដូចថាមិចភ្នែកបោយមាត់សញ្ញោដៃអីចឹងណាលោកចាស់គ្រូសញ្ញាហ្នឹងវាមិនន័យនឹងទេហ្នឹងហើយអាហ្នឹងមិនសញ្ញាដែរសញ្ញាដែរតែអាហ្នឹងក្នុងមេរៀនរូបកាយវិញ្ញាណហ្នឹងហើយអាហ្នឹងវាតកតងនឹងការឲ្យសញ្ញានឹងវាតកតងនឹងវិន័យតកតងអីចឹងគឺអស់សេចក្តីហ្នឹងហើយតកតងនឹងការឲ្យសញ្ញា5ហ្នឹងហើយប្រាប់ថា
បើសិនជាខ្ញុំឲ្យសញ្ញាបែបនេះអ្នកឯងនឹងត្រូវធ្វើតាមខ្ញុំហ្នឹងហើយខ្ញុំបូនមាត់អ្នកឯងទៅសម្លាប់អីចឹងទៅអាហ្នឹងវាតកតងនឹងអាហ្នឹងវាប្រពន្ធនៅប្រើតាសង្កេតកម្មឬក៏និមិត្តកម្មធ្វើនិមិត្តឬក៏ធ្វើសញ្ញាអាហ្នឹងយើងហៅថាធ្វើសញ្ញាធ្វើសញ្ញាមានន័យថាធ្វើគ្រឿងសម្គាល់អាហ្នឹងក៏ប្រែបានដែរហ្នឹងហើយធ្វើសញ្ញាធ្វើគ្រឿងសម្គាល់ឲ្យគេដឹងថាយើងហ្នឹងហើយសញ្ញោឲ្យទៅសម្លាប់ឬក៏ឲ្យទៅលួចអីចឹងទៅអាហ្នឹងក៏និយាយដែរគេថាធ្វើសញ្ញាបូនមាត់ងក់បាលអីហ្នឹងគឺធ្វើគ្រឿងសម្គាល់និយាយជាខ្មែរថាធ្វើគ្រឿងសម្គាល់ធ្វើគ្រឿងចំណាំអាហ្នឹងមិនមែនអាទី3ណាលោកចាស់គ្រូអាហ្នឹងក៏ត្រូវអាទី3ហ្នឹងឧបមាថាអាតាហ៊ានហ្នឹងអាគេមុនទៅច្បាំងគេមានគូសញ្ញាមកគូខ្ជុងអីចឹងទៅខ្វែងមួយខ្វែងពីរដឹងថាអាហ្នឹងសាក់គ្នាយើងអាអត់មកអត់ខ្វែងអញ្ចឹងមិនមែនគ្នាយើងទេបាញ់វាសម្រាប់ចោលទៅតែបើឃើញសញ្ញាហ្នឹងនឹងដឹងគ្នាយើងអញ្ចឹងគេកំណត់ជារូបនិមិត្តសញ្ញាគូសនៅលើមុខអីចឹងទៅអញ្ចឹងគឺកំណត់ចំណាំកំណត់និមិត្តទុកអាហ្នឹងចូលក្នុងទី3ហ្នឹងកំណត់និមិត្តទុកថាលក្ខណៈបែបហ្នឹងជាគ្នាយើងអញ្ចឹងអ្នកណាឲ្យតែឃើញមុខគូសខ្ជុងអញ្ចឹងគឺគ្នាយើងឬក៏គេមានលេខកូដសម្ងាត់របស់គេប្រហែល001 002អញ្ចឹងទៅអញ្ចឹងឲ្យតែលើ001នឹងគ្នាយើងហ្នឹងហើយជាលេខសម្ងាត់របស់គេអញ្ចឹងអអញ្ាចឹនឹងងក៏ជាសញ្ញាចំណាំដែរលោកចាស់គ្រូត្រូវហើយហ្នឹងចូលក្នុងសញ្ញាចាំហ្នឹងហើយបាទអាយអូខេយ៉ាងកម្រិតនៃសញ្ញាហ្នឹងក៏វាខុសគ្នាទៅតាមហ្នឹងណានិយាយទៅមិនមែនដោយសារសញ្ញាហ្នឹងតែម្យ៉ាងទេដែលយើងនិយាយពីប្រកែចាំឆ្លាតអីទាំងអស់ហ្នឹងគឺពួកពូជបញ្ញាទេប៉ុន្តែវារួមផ្សំនឹងសញ្ញាដែលគ្នាមានការទិញច្រើនចងចាំច្រើនមកដោយព្រះសម្មាសម្ពុទ្ធអីព្រះអង្គឆ្លៀសក្នុងពធហ្នឹងគឺក្នុងសង្សារវដ្តព្រះអង្គគាត់តែជាអ្នកត្រួតត្រងប្រត្រៃវេដកហ្នឹងរាប់ជាតិនឹងប្រមាណ100ប្រមាណ1000ប្រមាណកោតជាតិមកចឹងពាក្យប្រត្រៃវេដកទាំងអស់ដែលប្រពុតសំដែងពីមុនមុនមកហ្នឹងសិតព្រះអង្គធ្លាប់ចាំមកអស់ហ្នឹងនៅព្រះអង្គទ្រង់ត្រាស់ដឹងខ្លួនព្រះអង្គឯងមានអីធរហ្នឹងព្រះអង្គសិតធ្លាប់ទិញធ្លាប់ចាំតិចទីអស់ហ្នឹងហើយព្រះអនន្តអីណាលោកសិតធ្លាប់បែកធ្លាយធ្លាប់ចាំមកតិចទីអស់ដល់ទៅជាតិចុងក្រោយហ្នឹងគឺលោកមានការចងចាំជាឃ្លាំងធរប្រពុតសំដែងមកប៉ុណ្ណាគឺលោកអត់ភ្លេចសំបីមួយពាក្យសំបីមួយឃ្លាយ៉ាងបានក្នុងសង្គីយនាហ្នឹងគឺដាក់ព្រះអនន្តមកឲ្យសូត្រព្រះសូត្រនឹងព្រះអភិធម្មព្រះបរិអភិធម្មដែលយើងរៀនហ្នឹងគឺព្រះអនន្តលោកចាំមកទាំងអស់អត់ភ្លាំងអត់ផ្លត់អីមួយជញ្ជឹងអ្នកណាមួយទេហើយមូលហេតុអីបានលោកចាំអញ្ចឹងមកដោយសារលោកក្នុងសង្សារវដ្តលោកតែងលោកស្វាតជេធរហ្នឹងសិតធ្លាប់រៀនអស់ហ្នឹងណែដល់តែពេលព្រះអង្គសំដែងមកចាំទាំងអស់ដាក់ចាំដាក់ចាំមិនចេះភ្លេចអត់ភ្លេចហ្នឹងហើយបើយើងសត្វពូជមកសំមកតោះឥឡូវយើងចូលចេតនា
ចេតនាចេតសិកចឹងនិយមន័យចេតនាបាលីថាចេតេតអតនាសម្បយុត្តធម្មេអារាមណេអភិសន្ទហតេសង្ខាសង្កតាភិសង្ខរណេវាព្យាបារៈមេបច្ចតេតចេតនាធម្មជាតិដែលឈ្មោះថាចេតនាព្រោះអត្ថាតាំងចិត្តគឺញញសម្បយុត្តធម៌ឲ្យព្រមព្រៀងជាមួយនឹងខ្លួនក្នុងអារម្មណ៍ឬឈ្មោះថាចេតនាព្រោះអត្ថាដល់នៅសក្តីខ្វល់ខ្វាយក្នុងការតតែងធម៌ដែលជាសង្កតៈហ្នឹងហើយអញ្ចឹងបើអត្ថណាពាក្យចេតនាហ្នឹងពោលដោយអត្ថគឺតាំងចិត្តហ្នឹងហើយប្រែថាតាំងចិត្តអញ្ចឹងតាំងចិត្តហ្នឹងគឺលោកពយល់ថាពាក្យថាតាំងចិត្តគឺញ៉ាំងសម្បយុត្តធម៌ហ្នឹងឲ្យព្រមព្រៀងជាមួយនឹងខ្លួនក្នុងអារម្មណ៍ហ្នឹងហើយអញ្ចឹងនៅក្នុងការតាំងចិត្តហ្នឹងគឺញ៉ាំងសម្បយុត្តធម៌គឺញ៉ាំងចិត្តហើយនឹងចេតសិកចិត្តនឹងចេតសិកហ្នឹងកើតព្រមជាមួយគ្នាលោកហៅថាសម្បយុត្តធម៌ហ្នឹងហើយឲ្យព្រមព្រៀងជាមួយនឹងខ្លួនហ្នឹងហើយខ្លួនហ្នឹងគឺខ្លួនរបស់សភាវៈធម៌ហ្នឹងមិនមែនយើងទេណាខ្លួនហ្នឹងគឺខ្លួនរបស់ធម៌ហ្នឹងរបស់ចិត្តហ្នឹងរបស់ចេតសិកហ្នឹងឲ្យតាំងនៅក្នុងអារម្មណ៍ហ្នឹងហើយអារម្មណ៍ណាដែលខ្លួនឯងតាំងចិត្តដូចឧទាហរណ៍ញោមលើកខាងដើមពីឡើងឡានមកត្រូវគិតថាផ្លូវណាលឿនណាតាំងចិត្តថាបើកឲ្យដល់ក្នុងរយៈពេលកន្លះម៉ោងញ៉ឹងតួចេតនានឹងញ៉ាំងចិត្តហ្នឹងហើយចិត្តនឹងក៏គិតថានឹងទៅដល់ឲ្យដល់កន្លែងធ្វើការនឹងក្នុងរយៈពេលកន្លះម៉ោងវាព្រមព្រៀងគ្នាអញ្ចឹងតាំងចិត្តថាប៉ុណ្ណឹងឲ្យដល់ណានឹងនៅក្នុងអារម្មណ៍ហ្នឹងគឺខ្លាចលោវាហួសកន្លែងម៉ោងធ្វើការងារអញ្ចឹងតាំងចិត្តក្នុងអារម្មណ៍ហ្នឹងអញ្ចឹងទៅហ្នឹងហើយឬក៏លោកប៉ូលម្យ៉ាងទៀតថាអត្តម្យ៉ាងទៀតចំពោះចេតនានឹងថាដល់នៅសក្តីខ្វល់ខ្វាយក្នុងការតតែងធម៌ដែលជាសង្កតៈអញ្ចឹងចេតនានឹងយើងអាចប្រែក្នុងន័យម្យ៉ាងទៀតថាតតែងណាសង្កតាភិសង្ខរណេវាព្យាបាបារមេបច្ចតេតណាគឺដល់នៅសក្តីខ្វល់ខ្វាយខ្វល់ខ្វាយហើយតតែងនៅសង្កតធម៌សង្កតហ្នឹងគឺធម៌ដែលមានបច្ច័យតតែងហ្នឹងអញ្ចឹងនៅពេលដែលចេតនាកើតឡើងហ្នឹងគឺមានចិត្តខ្វល់ខ្វាយក្នុងការតតែងធម៌ហ្នឹងធម៌ដែលកើតអំពីបច្ច័យហ្នឹងណាហ្នឹងហើយអញ្ចឹងធ្វើឲ្យសង្កតធម៌ហ្នឹងនឹងកើតឡើងចេតនាហ្នឹងខ្វល់ខ្វាយក្នុងការបំពេញកម្មក្នុងការធ្វើកម្មហ្នឹងដូចថាយើងតាំងចិត្តធ្វើបន់ហ្នឹងហើយចេតនានឹងតាំងចិត្តថាអញនឹងទៅធ្វើបន់កងចេតនាឡើងអញ្ចឹងក៏ខ្វល់ខ្វាយរៀបចំថាបន់នឹងត្រូវធ្វើទៅបន់នឹងត្រូវតតែងអីខ្លះត្រូវរៀបចំអីខ្លះបន់នឹងបន់ឯគេសង្ឃទានត្រូវមានចង្ហាន់អញ្ចឹងទៅណាឬក៏ត្រូវយកថវិកាទៅចូលបន់នឹងចឹងទៅឬក៏ទៅបូជាព្រះអង្គត្រូវមានផ្កាមានគ្រឿងក្រអូប
ចឹងតែហ្នឹងហើយដើម្បីឲ្យកើតបុណ្យហ្នឹងតើតើធ្វើបុណ្យហ្នឹងតើមានអីខ្លះជាគ្រឿងឧបការៈជាគ្រឿងតាក់តែងឲ្យកុសលធម៌ហ្នឹងកើតឡើងចឹងនឹកឃើញចង់រៀបចង្ហាន់ចាត់បុណ្យហ្នឹងកើតនឹកឃើញយកផ្កាទៅចេតនាផ្គងដើម្បីយកផ្កាហ្នឹងទៅមានផ្កាហ្នឹងជាអារម្មណ៍ចឹងចេតនាហ្នឹងកើតជាមួយនឹងមហាកុសលចិត្តហ្នឹងហើយសម្បយុត្តធម៌ក្នុងពេលហ្នឹងគឺព្រមព្រៀងគ្នាថានឹងទៅធ្វើបុណ្យមានភិក្ខុសង្ឃមានព្រះពុទ្ធជាអារម្មណ៍ហ្នឹងហើយអញ្ចឹងក៏ទៅធ្វើសេចក្តីល្អហ្នឹងទៅហើយបើធ្វើបាបតាំងចិត្តថាអញ្ញានេះទៅធ្វើបាណាតិបាតទៅរៀបចំសន្ទូចទៅរៀបចំមងរៀបចំអួនរៀបចំទ្រូរៀបចំអីជាដើមទៅរៀបចំផ្លែទៅមេត្រីស៊ីណាចេតនាក្នុងអកុសលធ្វើម៉េចបិឆោតត្រីហ្នឹងឲ្យមកស៊ីសន្ទូចអញបានត្រូវដាក់ផ្លែម៉េចត្រូវដាក់នុយម៉េចហ្នឹងហើយក៏ដល់នៅសក្តីខ្វល់ខ្វាយនៅក្នុងការធ្វើបាណាតិបាតហ្នឹងចឹងតម្រាំតទៅដល់កន្លែងស្ទូចកន្លែងអីហ្នឹងគឺកាតបាបមិនថឹករៀបចំទាំងវិផ្លែរៀបចំទាំងសន្ទូចទៅធ្វើដងត្រូវតាក់តែងឲ្យសាប់គ្រប់ណាមុននឹងទៅហ្នឹងកាតបាបមិនថឹកហ្នឹងហើយតើបានមកហ្នឹងត្រូវណាចាត់ចែងថាអើត្រូវទៅលក់ម៉េចត្រូវធ្វើម៉េចត្រូវកាប់ម៉េចត្រូវសម្លាប់ម៉េចណាចេតនាហ្នឹងកាតឡើងផ្គងឡើងដើម្បីធ្វើអកុសលនឹងថែមទៀតតែហ្នឹងហើយអញ្ចឹងបើយើងគិតនៅក្នុងបាបគួរវាច្រើនជាអណាចទៅហើយបើគិតក្នុងបុណ្យគួរវាច្រើនជាអណាចទៅណាចេតនាក្នុងបុណ្យហ្នឹង ផ្គងឡើងហ្នឹងមិនតាន់ទៅហ្នឹងក៏កើតចិត្តជាកុសលអាចញ៉ាំងបុគ្គលហ្នឹងទៅកើតក្នុងឋានសួគ៌ដោយរឿងអត្ថកថាបយលអំពីរឿងការបូជាបច្ច័យដីអញ្ចឹងណាយកលើកពីរឿងដូចយុទ្ធហោនាងនាងណោជាអញ្ចឹងទៅ តាំងចិត្តទៅបូជាព្រះសម្មាសម្ពុទ្ធហ្នឹងដោយមិនបានទៅដល់ផងប៉ុន្តែចិត្តហ្នឹងតាំងចិត្តដោយចេតនាហ្នឹងយកផ្កាននោងហ្នឹងទៅបូជាព្រះអង្គទៅហ្នឹងមានបានទៅដល់ហើយណាក៏ស្លាប់បាត់ទៅតាំងសេចក្តីប្រាថ្នាក្នុងចិត្ត ឬក៏លើកថាបុគ្គលណាក៏ដោយមិនបានទៅដល់ផ្ទាល់ក៏ដោយយកផ្កាឈើយកគ្រឿងសក្ការៈទៅបូជាបច្ច័យដីទៅបូជាព្រះសម្មាសម្ពុទ្ធបើស្ទិនជាបុគ្គលនឹងស្លាប់តាមផ្លូវតន្តែចេតនានឹងបានផ្គងទៅបូជាព្រះសម្មាសម្ពុទ្ធហើយឬក៏បច្ច័យដីហ្នឹងហើយដូច្នេះការដែលផ្គងចិត្តទៅនឹងមិនតាន់ទៅដល់ចេតដីក៏ដោយស្លាប់ក្នុងចន្លោះផ្លូវនឹងលោកថាទៅកើតឋានសួគ៌បានព្រោះចេតនាជាកុសលបានផ្គងឡើងជាមហាកុសលដែលបានផ្គងឡើងដោយទួចេតនាក្នុងកិច្ចការងារជាកុសលហ្នឹងហើយបន់នឹងរមែងបានឈ្មោះថាបានបូជាហ្នឹងអានឹងលើកឡើងទួចេតនាក្នុងបន់ហ្នឹងណាលើកឡើងច្រើនមាននាងណោជាមានអ្នកផ្សេងផ្សេងទៀតជាច្រើនតែมันបានទៅដល់ក៏ដោយតែចិត្តនឹងបានបង្អោនទៅហើយរមែងញ៉ាំងបុគ្គលនឹងទៅកាន់សុគតិភពបានដូចជារឿងមត្តគណលេថ្វាយង្គមព្រះអង្គដោយមិនបានទៅក្រោករួចទៅថ្វាយង្គមលើកដៃសំពះអីផង
គ្រាន់តែថ្វាយបង្គំក្នុងចិត្តក៏យ៉ាងបុគ្គលនឹងទៅកើតក្នុងសុគតិព្រោះចិត្តនឹងបានផ្គងចេតនាដើម្បីថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហ្នឹងហើយហ្នឹងគឺតួចេតនាដែលកើតជាមួយនឹងមហាកុសលអញ្ចឹងបានព្រះអង្គទ្រង់ត្រាស់សម្ដែងបាទនៃគាថាមួយថាចេតនាហੰភិក្ខវេកម្មំវតិមិហ្នឹងហើយមនាលភិក្ខុទាំងឡាយតថាគតហៅចេតនាហៅថាចេតនាជាតួកម្មហ្នឹងហើយអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គលើកអំពីតួចេតនាហ្នឹងព្រះអង្គលើកថាចេតនាហ្នឹងឯងគឺជាតួកម្មក្នុងចេតសិកទាំងអស់ក្នុង52ហ្នឹងព្រះអង្គលើកតែតួចេតនាមួយទេដែលដើរតួជាកម្មហ្នឹងចេតសិកដតៃព្រះអង្គអត់លើកមកទេពីព្រោះចេតនានេះមានការតាំងចិត្តមានការខ្វល់ខ្វាយនិងការតាក់តែងអញ្ចឹងហើយចេតនាហ្នឹងដើរតួសំខាន់ដែលឲ្យឈ្មោះថាជាកម្មហ្នឹងហើយតួកម្មហ្នឹងមានចិត្តចេតនាដែលដើរតួជាកម្មហ្នឹងមិនមែនកើតក្នុងចិត្តទាំងអស់ទេចេតនាចេតសិកនេះបើនិយាយទៅវាកើតក្នុងចិត្ត89ដួងឬក៏121ប៉ុន្តែដោយចេតនាដែលព្រះអង្គលើកថាតេតនាជាតួកម្មគឺយកចេតនាណាដែលជាអ្នកបង្កើតកម្មមិនមែនចេតនាដែលកើតជាមួយចក្ខុវិញ្ញាណជាតួកម្មកើតជាមួយសោតវិញ្ញាណជាតួកម្មគឺអត់ទេគឺកើតជាមួយចិត្តជាអកុសលនិងចិត្តជាកុសលគឺកើតក្នុងអកុសលចិត្ត12កើតក្នុងមហាកុសលចិត្ត8កើតក្នុងមហាកតកុសល9ចិត្ត29ដួងនឹងឯងហៅថាជាចិត្តដែលមានចេតនាជាអ្នកបង្កើតកម្មអ្នកដែលបានសម្ដែងថាចេតនាជាតួកម្មនឹងគឺយកចេតនាដែលកើតជាមួយចិត្តជាអ្នកបង្កើតកម្មណាកើតជាមួយហេតុកអីហ្នឹងក៏มันបានឈ្មោះថាចេតនានឹងជាតួកម្មទេហ្នឹងព្រោះចេតនានឹងវាកើតមួយហេតុកដែរតែមិនមែនជាកម្មហ្នឹងអញ្ចឹងគឺចេតនានឹងសំខាន់ក្នុងការតតែងចិត្តនឹងឲ្យកើតបង្កើតកម្មញាតិញោមនឹងព្រះអង្គសំដៅយកតួចេតនានឹងតែមិនមែនគ្រប់ចេតនាទាំងអស់ជាតួកម្មទេហ្នឹងហើយចេតនាដូចស្មានថាអញ្ចឹងកើតជាមួយនឹងចិត្ត89ដួងឯណោះមិនមែនកើតគ្រប់ចិត្តណាក៏សិតកម្មចិត្តណាក៏ចិត្តកម្មទេអត់ទេកើតក្នុងវិបាកមិនមែនកម្មទេកើតក្នុងកិរិយាក៏មិនមែនកម្មដែរគឺកើតបានតែនៅក្នុងកុសលប៉ុណ្ណោះឬក៏អកុសលចិត្តប៉ុណ្ណោះហ្នឹងហើយដែលតួសំខាន់ក្នុងការបង្កើតកម្មនឹងហើយព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងក្នុងប្រសូតជាច្រើននិយាយពីរឿងបាបកម្មនិយាយពីកុសលកម្មព្រះអង្គឲ្យតែនិយាយឲ្យតែព្រះអង្គទ្រង់ត្រាស់សម្ដែងពីកម្មហ្នឹងគឺសិតតែពាក់ព័ន្ធមួយចេតនានោះឯងនឹងដូចព្រះអង្គសម្ដែងពីបាបកម្មពពុតដែលដំរីនាឡាគិរីតែធ្វើគុតព្រះអង្គណាហ្នឹងហើយក្នុងគាថាធម្មបទហ្នឹងឯព្រះអង្គលើកក្នុងបិដកលេខ52ហ្នឹងមកអត្តសេបលីមកថាកម្មលិមួកដែលជន់ពេលធ្វើហើយមិនទាន់ឲ្យផលនោះក៏មានដូចទឹកដោះស្រស់ដែលមិនទាន់ប្រែคล้ายក្នុងមួយរំពេចដូច្នោះ
បាបកម្មនោះតាមដុតបុគ្គលពាលដូចរងើកភ្លើងដែលបិទបាំងទុកដោយផេះដូច្នោះហ្នឹងហើយ អញ្ចឹងដំឡែកដែលព្រះពុទ្ធត្រូវតម្រៃណាឡាគិរីដេញជុលព្រះអង្គធ្វើគុតព្រះអង្គគឺដោយសារបាបកម្មរបស់ព្រះអង្គពីមុនមកហ្នឹងហើយអញ្ចឹងញាតិញោមដឹងហ្នឹងដឹងថាបាបកម្មព្រះពុទ្ធពីមុនមកធ្វើអីបាបកម្មហ្នឹងព្រះអង្គបានតាំងចេតនាធ្វើអាក្រក់ពីមុនមកធ្វើអីបានតែចិត្តហ្នឹងព្រះអង្គជួបតម្រៃណាឡាគិរីដេញជុលព្រះអង្គណាញាតិញោមដឹងហ្នឹងបាបកម្មអីខ្ញុំហំសំភារវាយបុកពាក្យដឹងលោកម្ចាស់វាយបុកអ្នកបណ្ដាលហ្នឹងអ្នកបណ្ដាលលោកម្ចាស់មែនទេតាន់ត្រូវយ៉ាងអីចូលមាត់ជលមន់មានប្រពុតជលមន់ណាដែលបានស្ដាប់ប្រសូតហ្នឹងលោកម្ចាស់ដើម្បីចឹងអត់ដឹងគណៈអត់ដឹងដែរចាលើកព្រួញរបស់ប្រពំរុីបងព្រះអង្គគ្រូតាមមុនព្រះអង្គជានាយមកដំរីធ្វើដំរីឲ្យក្រោតទៅលើព្រះបច្ចេកពុទ្ធអំពងនិមន្តបានបានណាលោកម្ចាស់គ្រូហ្នឹងហើយហ្នឹងមិត្រឲ្យញោមឲ្យធ្លាប់ស្ដាប់នេះបងហ្នឹងហើយកម្មហ្នឹងពាក់ព័ន្ធមួយដំរីនឹងដែរហ្នឹងហើយអញ្ចឹងនៅក្នុងអតីតកាលហ្នឹងព្រះអង្គធ្លាប់កើតជាអ្នកចិញ្ចឹមដំរីនឹងឯងហ្នឹងហើយឡើងជិះដំរីទៅហ្នឹងហើយឡើងជិះដំរីទៅឃើញព្រះបជាគពុទ្ធមុនបិណ្ឌបាតនៅក្នុងផ្លូវដ៏ធំមួយហ្នឹងក៏ឃើញហើយគិតថាសាមណៈតងោលនេះមកពីណាមើលទៅរឿងខុសគេខុសឯងឆ្លិកជីវអីក្នុងសម័យកាលដែលមិនដឹងអត់មានអ្នកពយលអ្នកណែនាំពុទ្ធសាសនាអត់មានសម័យកាលដែលមានតែព្រះបជាគពុទ្ធហ្នឹងហ្នឹងមុនទៅកាត់តែផ្លូវដែលខ្លួនឯងជិះដំរីដើរហ្នឹងជិះដំរីទៅហ្នឹងឃើញដូចទឹះភ្នែកហ្មងអត់សប្បាយចិត្តហើយធ្វើឲ្យដំរីហ្នឹងខឹងឡើងជិះទៅលើកដំរីហ្នឹងក៏ដេញបោដំរីឲ្យដេញព្រះបជាគពុទ្ធហ្នឹងហៅថាលោកហៅថាដេញឲ្យប្រព្រឹត្តហ្នឹងខ្ញុំស្គាល់ពាក្យប្រព្រឹត្តឯងប្រព្រឹត្តអត់ជាប់នៅកាសវិញប្រេចនេះលះហើយហើយលះហើយបំប្រេចនឹងដេញយហើយលះហើយតន់ដេញយអីហើយអីជន់ឲ្យជន់នឹងបាញ់នឹងឯងម្ចាស់ដេញគាត់ចាស់ដេញជន់នឹងដេញព្រឹកនឹងគឺយកប្រម៉ោយយកប្រម៉ោយយកបោកសម្លាប់នឹងអង្គព្រឹកនឹងយកប្រឡាយប្រម៉ោយចាប់ហើយបោកសម្លាប់ចោលហ្នឹងហ្នឹងឯងដេញចឹង
ដេញមកព្រិចហ្នដឹេងញឲ្យគៀងឲ្យគៀងចឹងទៅក៏ដោយអំណាចបាបកម្មនឹងឯងធ្វើឲ្យធ្លាក់ទៅសោយទុកក្នុងកបាយភូមិដ៏ច្រើនពាន់ឆ្នាំបានអត្ថភាពកម្មនឹងអត់អស់ទេនៅតាំងពីយូរណាស់មកហើយធ្លាក់អបាយភូមិអីក៏ជីវ័នដែលបានសំនឹងឲ្យអ្នកមានគុណធម៌ផងមានងាយចេញមានងាយអស់ណាតែជាតិចុងក្រោយហ្នឹងក៏នៅមកតាមឲ្យផលទៀតត្រូវប្រទេបតតហ្នឹងឯងគឺសន្យាថាខ្លួនឯងនឹងទៅសម្លាប់ពពួតហ្នឹងឯងក៏ចូលទៅផ្ដាច់បជនប្រាប់ឲ្យបបាតាជាតៅសតុហ្នឹងទៅសម្លាប់បិតាទៅចំណែកខ្លួនទៅសម្លាប់ពពួតវិច័យជាពីរអញ្ចឹងភាសាគ្នាហ្នឹងឯងអញ្ចឹងគឺឲ្យផឹកឲ្យដំរីហ្នឹងផឹកស្រាអស់16ឆ្នាំហើយក៏លែងទៅគ្នាហ្នឹងវាសេសើស្វឹងស្រាហើយឃើញពពុតនិមន្តមកតាមច្រកផ្លូវហ្នឹងប្រលែងដំរីទៅតែម្ដងហើយគេប្រាប់ទៀតណាអ្នកស្រុកអ្នកភូមិហ្នឹងគេប្រាប់ហ្នឹងហើយគេសប្បាយមើលទៅទៀតគេថាថ្ងៃនេះនាគនិងនាគប៉ះគ្នាណានាគហ្នឹងគឺគេប្រើនាគហ្នឹងគឺសត្វដំរីហ្នឹងឯងហើយនាគមួយទៀតគឺគេប្រើក្នុងសម័យហ្នឹងគេប្រើភាសានាគដំរីហ្នឹងក៏នាគព្រះសម្មាសម្ពុទ្ធក៏នាគនេះមានន័យថាអ្នកពូកែអ្នកអស្ចារ្យដូចគ្នាប៉ះគ្នានាំគ្នាខ្លះឡើងលើពអួយខ្លះមើលពីដំបូលផ្ទះប្រជុំគ្នាគេទៅចែកគ្នាថ្ងៃនេះនឹងមានរឿងល្អមើលហ្នឹងហើយហើយព្រះអង្គក៏ទ្រង់ជ្រាបជ្រាបរឿងហ្នឹងទាំងអស់ជ្រាបម្យ៉ាងគឺឯងយំថាចុះព្រះអង្គជ្រាបឲ្យទៅផ្លូវហ្នឹងទៅអីបើព្រះអង្គដឹងមុនហើយថានេះអំណាចកម្មពុទ្ធអត់មានរួចអំពីអំណាចរបស់កម្មឡើយតែកម្មនោះឯងក៏មិនបានទៅធ្វើអីដែរពីព្រោះដំរីដែលគាត់ដេញព្រះបជាកពុទ្ធហ្នឹងក៏មិនបានធ្វើអីព្រះបជាកពុទ្ធដែរគ្រាន់ដេញធ្វើឲ្យព្រះបជាកពុទ្ធភ័យអញ្ចឹងណាដូចយើងបន្លាចមនុស្សឲ្យខ្លាចឲ្យភ័យអញ្ចឹងតែព្រះបជាកពុទ្ធលោកមានតែភ័យតែខ្លាចអីលោកហ្នឹងហើយមិនបានទៅសម្លាប់លោកអីទេគាត់ធ្វើឲ្យលោកភ័យតក់ស្លុតអីអញ្ចឹងតែលោកមានតែភ័យមានតក់ស្លុតអីហ្នឹងហើយអញ្ចឹងដូចគ្នាអញ្ចឹងហ្នឹងដំរីហ្នឹងក៏បើសិនជាព្រះអង្គសម្លាប់ព្រះបជាកពុទ្ធក៏ត្រូវអនន្តរយកម្មដ៏ធ្ងន់ធ្ងរប៉ុន្តែនោះគ្រាន់តែយកដំរីហ្នឹងទៅដេញហ្នឹងហើយហ្នឹងអញ្ចឹងក៏បានតើណាមកនែអូនដឹកតាមដៃហ្នឹងហើយសិននេះតាមបាត់អនុញ្ញាតដល់ថ្ងៃអញ្ចឹងក៏ប្រឡែងទៅឲ្យព្រះសម្មាសម្ពុទ្ធមិនបានភ័យខ្លាចតក់ស្លុតអីទៅទេព្រះអង្គក៏ផ្សាយមេត្តាទៅដំរីនោះឯងក៏បានចុះក្បែរព្រះបាទព្រះអង្គក៏លុតជង្គង់ទៀបប្រពាតព្រះសម្មាសម្ពុទ្ធដោយមេត្តារបស់ព្រះអង្គនឹងឯងហើយគ្រានោះឯងមានទេវតាផងព្រហ្មផងមនុស្សផងគឺអស្ចារ្យបុគ្គលព្រះសម្មាសម្ពុទ្ធទេវតាក៏ចុះមកព្រហ្មក៏ចុះមកនាំគ្នាបូជាផ្កាថ្វាយព្រះសម្មាសម្ពុទ្ធ
ហើយអ្នកនគរទាំងមូលហ្នឹងហើយក៏បានអបអរសាទរជ្រះថ្លាចំពោះព្រះសម្មាសម្ពុទ្ធហើយក៏ព្រះជាឲ្យគេទុំស្គរវាយប្រកាសហ្នឹងហើយហើយមានទ្រព្យកាលនោះក៏ទ្រព្យធ្លាក់ឲ្យដល់អាកាសមកព្រះជាប្រកាសឲ្យនរណាត្រូវការយកទ្រព្យយកមាសយកប្រាក់ទាំងប្រមាណដែលធ្លាក់ឲ្យដល់អាកាសហ្នឹងចង់យកប្រមាណក៏យកទៅហ្នឹងហើយហ្នឹងគឺភាពអស្ចារ្យរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងរឿងហ្នឹងគឺតកតទៅនឹងបាបកម្មរបស់ព្រះអង្គដូចគ្នាដែរអញ្ចឹងហៅថាបាបកម្មអញ្ចឹងរឿងទាំងអស់តាំងពីរឿងធ្លាក់ដុំថ្មធ្លាក់ហើយត្រូវទេទាត់ជាយានធ្វើឃាតតម្លាក់ដុំថ្មហ្នឹងហើយខ្ទាតដុំថ្មត្រូវអញ្ជើញជើងហើយត្រូវគេកាត់មិនកាត់ទេត្រូវវះកាត់ហ្នឹងហើយវះកាត់យកគ្រាប់ឈាមដែលខ្ទាំខាងក្នុងនឹងយកចេញរឿងអត្តមអត្តទាំងអស់ហ្នឹងសុទ្ធតែរឿងព្រះសម្មាសម្ពុទ្ធព្រះអង្គធ្លាប់ធ្វើមកទាំងការឈឺសីសៈក៏ព្រះអង្គមានទាំងការឈឺចង្កេះក៏ព្រះអង្គមានចិត្តតែរឿងធ្លាប់ធ្វើទាំងអស់ដែលជាសីសៈអីហ្នឹងពេលខ្លះក៏ព្រះអង្គណាសម្ដែងធម៌ព្រះអង្គពេលខ្លះក៏អពាតសីសៈនឹងឈឺក្បាលយើងហៅថាឈឺក្បាលហ្នឹងក៏ព្រះអង្គមានដែរមែនព្រះអង្គអត់ទេហ្នឹងហើយហ្នឹងគឺតកតងនឹងបាបកម្មព្រះព្រហ្មពុរិស័ទកើតក្នុងតកូលអ្នកប្រម៉ង់មួយហ្នឹងណាទៅកាន់កលែងគេចាប់ត្រីណាឃើញអ្នកចាប់ត្រីគេសម្លាប់ហើយភុះភុះមូលកមូលអីខ្លួនឯងអត់ធ្វើទេប៉ន្តែទៅមើលហើយសบายចិត្តអើដាក់ទៅដូចទំនងចាប់ត្រីបានត្រេកអមួយគេហ្នឹងខ្លួនឯងអត់ធ្វើត្រីទេអត់សម្លាប់ត្រីទេប៉ន្តែត្រេកអឃើញគេវាយក្បាលត្រីឃើញគេសម្លាប់ត្រីហ្នឹងទៅត្រេកអរីករាយជាមួយនឹងគេសម្លាប់ហ្នឹងហ្នឹងត្រេកអហ្នឹងក៏ត្រេកអហ្នឹងក៏នាំឲ្យឈឺក្បាលដែរបាបកម្មតែត្រេកអនឹងគេសម្លាប់ត្រីហ្នឹងក៏ជាបាបកម្មនាំឲ្យឈឺក្បាលដែរញាតិញោមខ្លះហៅសាជាឈឺក្បាលឈឺអីហ្នឹងហ្នឹងហើយមកពីរួមផ្សំពីរឿងហ្នឹងឯងហ្នឹងហើយចេះតែឃើញគេសម្លាប់គេស្ទូចត្រីបានគេបង់ត្រីបានឃើញគេសម្លាប់ឃើញគេអីហ្នឹងចេះតែសរសើរតែត្រេកអជាមួយគេហ្នឹងណែកម្មនឹងក៏នាំឲ្យឈឺក្បាលដែរចេះតែឧស្សាហ៍ឈឺក្បាលណាមានទេញញុំមានអ្នកឧស្សាហ៍ឈឺក្បាលអត់ណាមានលោកម្ចាស់កណាកំប៉ុងឈីណាបាបកម្មដែរចាក់ក្រោឈឺពោះបាបកម្មអីចាក់ក្រោកណាឧស្សាហ៍ឈឺពោះភាសាហូបអីអត់ចេះប្រយ័ត្នហ្នឹងហើយអូអញ្ចឹងបាបកម្មចា៎បាបកម្មបច្ចុប្បន្នអីទៀតយន់ហ្នឹងអីញ៉ាំជូរហ្នឹងគុនចាស់កណាសួរថារឿងបាបកម្មហ្នឹងដោយត្រេកអនឹងគេសម្លាប់ហ្នឹងលោកម្ចាស់សំដែងកាមុនថាដូចគេប្រច្រានតលាក់ជ្រុះអីចឹងណាហ្នឹងអត្តន័យបានផលមកវិញបែបហ្នឹងអញ្ចឹងទៀនថាត្រេកអនឹងបាបអីចឹងណាលោកលើកអំពីទេថា
តេសដៀលដែរតេសដៀលបុគ្គលដែលមិនគួរតេសដៀលដែរតសាបុគ្គលដែលមិនគួរតសាណាអូអញ្ចឹងកណាចាំខុសអញ្ចឹងកណាថាដូចជាឃើញគេសម្លាប់អីអញ្ចឹងអឺហើយសម្លាប់ទៅសបាយចិត្តនឹងគេសម្លាប់អីអញ្ចឹងណាទៀនទៅកណាថាដូចគេទម្លាក់ជ្រោះអញ្ចឹងដូចគេប្រច្រានតលអឺដូចប្រច្រានតលជ្រោះអញ្ចឹងកណាស្ដាប់លេចអត្តន័យនឹងទៀននឹងនឹងលោកលើកពីតសាបុគ្គលដែលមិនគួរសរសើរធ្លាក់នរកដោយគេច្រានទម្លាក់ណអូាកណាស្មានការសម្លាប់អីចឹងអញ្ចឹងកណាកត់កន្លែងហ្នឹងបាសរសើរព្រោះកណាអរគុណទៀនតាបុគ្គលមិនគួរសរសើរតេះដៀលបុគ្គលមិនគួរតេះដៀលនឹងហើយចំណែកតសាបុគ្គលដែលគួរសរសើរឡើងឋានសួគ៌តេះដៀលបុគ្គលដែលគួរតេះដៀលក៏ឡើងឋានសួគ៌ដែរ ហើយចំណែករឿងដែលថាឃើញគេសម្លាប់ឃើញគេវាយឃើញគេអីហ្នឹងក៏ត្រេកអរក៏សប្បាយមួយគេហ្នឹងអាចបើសិនជាកម្មហ្នឹងគាត់ធ្វើបុណ្យធ្វើអីខ្លះពួកទាំងអស់ហ្នឹងនឹងទៅកើតពួកនិរិយបាលហ្នឹងហើយពួកយមបាលហ្នឹងទៅសំពងទៅវាយអ្នកចូលចិត្តឃើញគេវាយត្រីឃើញគេវាយគ្នាឃើញគេអីជុលមន់ឃើញស្អីស្អីហ្នឹងណាឃើញគេវាយដំច្រាំធាក់ដាក់ទោសអ្នកនេះអ្នកនោះតែតែត្រេកអរជាមួយគេគេវាយចោលវាយអីហ្នឹងហ្នឹងហើយតែបុគ្គលហ្នឹងធ្វើបន់ធ្វើអីដែរអត់ធ្លាក់ទៅក្នុងអបាយភូមិដោយទរណកម្មទេប៉ុន្តែពួកគាត់គឺជាកំណើតរបស់ទេវតាចាតមហារាជការដែលជាពួកនិរិយបាលដែលធ្វើទរណកម្មពួកនរហ្នឹងហ្នឹងហើយបងកណាអរគុណទានកណាស្មានអត្តន័យយោបល់អអត្តន័យបែបមិញហ្នឹងបែបទៅសើអហ្នឹងហើយទៅសើនឹងគេសម្លាប់អីចឹងណានឹដងូចគេច្រានតម្លាក់កណាអត្តន័យយល់ច្រឡំកន្លែងហ្នឹងទានអរគុណទានតើតើញោមគុនរិទ្ធទេណាសជប៉ុនកណាសូមមកស្កាស្វាយគុំលោកគ្រូណាសូមអភ័យទោសអត់បានវិនិច្ឆ័យមើលម្ដងទៀតឥឡូវលោតមកជប៉ុនវិញទៀតសូមទោសកណាសូមសួរថាក្នុងការត្រេកអរដោយគេបានធ្វើអានិញអកុសលនឹងដូចត្រេកអរក្នុងការសម្លាប់ត្រេកអរក្នុងអីនឹងយើងអត់បានធ្វើកម្មទេតែត្រេកអរក្នុងអំពើអាក្រក់របស់គេនឹងអានឹងវាចូលនៅក្នុងកម្មបត40នឹងមែនទេលោកម្ចាស់គ្រូណាយក្នុងកម្មបត40កណាសាធុអរគុណទៀតយ៉ាងទៅមុខតិចទៀតណាយ៉ាងចេតនានឹងលោកប្រៀបធៀបចេតនានឹងដូចប្រធានថ្នាក់ឬក៏មេជាង ប្រធានថ្នាក់កាលខ្លួនស្វាធ្យាយរមែងញ៉ាំងសិស្សទាំងអស់ឲ្យស្វាធ្យាយតាមព្រមគ្នាជាមួយខ្លួនបានហ្នឹងហើយអញ្ចឹងនៅក្នុងប្រធានថ្នាក់ហ្នឹងគាត់មានសិទ្ធិនៅក្នុងថ្នាក់ហ្នឹងហ្នឹងហើយអញ្ចឹងដូចជាការញ៉ាំងសម្បយុត្តធម៌ទាំងអស់ហ្នឹងឲ្យនៅក្នុងអំណាចរបស់ខ្លួនហ្នឹងហើយថ្នាក់យើងហ្នឹងអត់មានប្រធានថ្នាក់ទេ
ចឹងលោកលើកពីប្រធានឋានៈហ្នឹងគឺអាចធ្វើឲ្យញ៉ាំងឋានៈទាំងពួងហ្នឹងឲ្យស្វាតជេធរនឹងដឹកនាំសូត្រធរអីចឹងទៅតាមដានវត្តមានសិស្សអីចឹងទៅឬក៏នាំគ្នាសូត្រក៏សូត្រតាមប្រធានឋានៈទៅចឹងប្រធានឋានៈហ្នឹងគាត់មានសិទ្ធិគាត់មានអំណាចហ្នឹងធ្វើឲ្យអ្នកផ្សេងផ្សេងទៀតស្វាតជេជាមួយនឹងខ្លួនព្រមព្រមគ្នាព្រោះបានផ្ដល់សិទ្ធិពីគ្រូយ៉ាងណាមិញកូនសិស្សទាំងអស់នៅក្នុងថ្នាក់ដូចជាចេតសិកដតីដែលកើតជាមួយខ្លួនចឹងហ្នឹងហើយមានវេទនាមានភាសាមានវេទនាមានសញ្ញាមានជីវិតិន្ទ្រីមនសិការឬក៏វិតកវិចារៈអីអត់មានអំណាចដូចប្រធានថ្នាក់គឺចេតនានេះអញ្ចឹងជាធំជាងគេនឹងជាធំក្នុងការរៀបចំគេឲ្យគេនឹងតាមអំណាចខ្លួនអញ្ចឹងមានន័យថាចេតនានឹងគឺជាគ្រឿងតតែងកម្មចេតសិកដតីនឹងដូចជាសទ្ធាសតិហេរិអត្តបៈរហូតដើម្បីបញ្ញានឹងក៏មិនឈ្មោះថាជាប្រធាននៅក្នុងការតតែងកម្មនឹងទេអញ្ចឹងន័យថាជាប្រធានក្នុងទីនេះគឺជាប្រធាននាំឲ្យចេតសិកឬក៏សម្បយុត្តធម៌ទាំងអស់ធ្វើកម្មបង្កើតកម្មចឹងអង្គធម៌របស់កម្មគឺមានតែមួយគឺចេតនាដូចប្រធានថ្នាក់អញ្ចឹងហ្នឹងហើយគេនឹងព្រមខ្លួនក្នុងការព្រមជាមួយនឹងខ្លួនក្នុងការបង្កើតកម្មឬក៏លើកដូចម្យ៉ាងទៀតដូចមេជាងកាលចាប់ផ្ដើមចាំងឈើរមែងញ៉ាំងកូនជាងឈើឲ្យចាំងតាមយ៉ាងណាចេតនាការដែលប្រព្រឹត្តទៅក្នុងអារម្មណ៍រមែងញ៉ាំងសម្បយុត្តធម៌ឲ្យប្រព្រឹត្តទៅក្នុងអារម្មណ៍ជាមួយនឹងខ្លួនដូច្នោះដែរនឹងដូចលោកបញ្យលបន្ថែមឧទាហរណ៍ពីរឿងក្នុងវចនៈថៈដែលយើងបានពោលមិនចឹងណាហ្នឹងហើយចឹងចេតនាហ្នឹងគឺប្រព្រឹត្តទៅក្នុងអារម្មណ៍ណាហើយធ្វើឲ្យសម្បយុត្តធម៌ទាំងអស់ហ្នឹងហើយដឹងនៅក្នុងអារម្មណ៍នោះជាមួយនឹងខ្លួនចឹងមេជាងហ្នឹងគឺប្រាប់ហ្នឹងហើយប្រាប់កូនជាងថាណេះចាំងកន្លែងនេះរូបកន្លែងនេះត្រូវធ្វើអញ្ចេះទៅធ្វើអញ្ចោះត្រូវឆ្លាក់អញ្ចេះឆ្លាក់អញ្ចោះអញ្ចឹងកូនជាងនឹងក៏ធ្វើតាមដោយសារមេជាងបានគូសចំណាំបានកំណត់ឲ្យយ៉ាងណាចេតសិកទាំងឡាយដតីដែលកើតមួយចេតនាគឺដើរតាមចេតនាទាំងអស់ក្នុងការសម្រេចកម្មបាទអញ្ចឹងតទៀតយើងចូលលក្ខណៈតិចតកអត់ទេអន្តរចូលនេះគឺផលកម្មបន្ថែមទៀតដែលព្រះអង្គទ្រង់ត្រាស់សម្ដែងពីផលកម្មដែលទេវតាទម្លាក់ដុំថ្មហ្នឹងក៏ជារឿងកម្មដែរបុគ្គលដែលធ្វើកម្មហើយទោះបីចូលទៅឯដល់អាកាសក្នុងកណ្ដាលសមុទ្រកាន់ចន្លោះភ្នំទាំងឡាយក៏មិនគប្បីរួចចាកបាបកម្មព្រោះប្រទេសនោះនៅលើផែនដីដែលស្ថិតនៅហើយក៏បីរួចចាកបាបកម្មនោះមិនដែលមានឡើយហ្នឹងហើយអញ្ចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងថាបើអ្នកធ្វើកម្មហើយទៅកន្លែងណាក៏មិនរួចខ្លួនដែរហ្នឹងគឺបញ្ជាក់អំពីទួយចេតនាដែលយើងបានសាងហើយដូចគ្រាប់ពូជ ចេតនានឹងដូចពូជដែលយើងយកទៅដាក់នៅនឹងដីដែលមានជីជាតិអញ្ចឹងពូជនឹងអត់ចេះស្អុយទេហ្នឹងហើយពូជក៏ល្អដីនឹងក៏ល្អអញ្ចឹងតួកម្មទាំងអស់ដែលយើងបានធ្វើហ្នឹងគឺអត់រួចខ្លួនទេ
ណាគ្រប់កម្មទាំងអស់តិចតួចក្តីជាកដត្តាកម្មក្តីជាគរុកម្មក្តីជាអចិន្នកម្មក្តីជាអាសនកម្មក្តីទាំងអស់ហ្នឹងតិចតួចប៉ុណ្ណាក៏ដោយជាវណ្ណចិត្តដែលកើតហើយជាអកុសលក្តីជាកុសលក្តីហ្នឹងហើយគឺអត់រួចហ្នឹងហើយហើយព្រះអង្គប្រើពាក្យថានៅលើផែនដីនេះយើងខ្ញុំយល់ថាជាអ្នកនៅក្រោមដីព្រះអង្គសម្ដែងនេះគឺពាក់ព័ន្ធនៅលើក្នុងផែនដីនេះក្នុងន័យសម្ដែងធម៌ប្រົບយករឿងទេវទត្តណាជាងទេវតាក៏នៅលើផែនដីជានរៈអីជាដើមខ្លះទៅនៅក្រោមដីអីហ្នឹងមិនថាពាក់ព័ន្ធនៅក្នុងលោកនេះបើនិយាយស្រួលស្រាប់ទៅនៅក្នុងលោកនេះណាដោយសារសាច់រឿងហ្នឹងព្រះអង្គប្រົບទៅលើមនុស្សលោកទាំងអស់ព្រះអង្គចង់សម្ដែងពីពិភពលោកទាំងមូលនេះរស់នៅលើផែនដីនេះហ្នឹងហើយអ្នកដែលស្ថិតនៅហើយរួចចាកវិបាកកម្មហ្នឹងព្រះអង្គថាអត់មានសម្បីតែព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គត្រូវទទួលកម្មនឹងដែរហ្នឹងហើយចឹងដែររឿងទេវតាតលៈដុំថ្មហ្នឹងគឺជារឿងបាបកម្មរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គធ្លាប់ធ្វើមកដែរហើយញាតិញោមធ្លាប់ស្ដាប់ហើយមូលហេតុអីបានប្រពុតត្រូវទេវតាតលៈដុំថ្មដោយសារបាបកម្មអីញោមណាដឹងជួយប្រាប់ដូចម៉េចកម្មអីដោយសារព្រះអង្គហើយលោកម្ចាស់គ្រូដោយសារព្រះអង្គហើយធ្វើសម្លាប់មាតាបិតាលោកម្ចាស់គ្រូសម្រាប់មេដាមេដាពេកាដូចជាចាំអញ្ចឹងហើយលោកគ្រូក៏ចាំខុសដែរលោកម្ចាស់គ្រូទៀនតែមាមកលៀនទេសម្រាប់មេដាមេដានោះមិននិយាយប្រពន្ធទេប្រពន្ធអត់ដែលលើរឿងសម្រាប់មេដាមេដាដែលឃើញមានទេលោកលើដែរព្រះអង្គតែភ្លេចទៀតកណាលោកម្ចាស់គ្រូកណាចង់សុំឆ្លើយតិចការចំណែនតិចហ្នឹងលោកម្ចាស់ខ្លែកទេទេវតាចំណែនព្រះអង្គណាណែចំណែនរឿងចំណែនចំណែនចង់សួរបាបកម្មអីគេពីមុនមកដែលព្រះអង្គសាងណាអូបាបកម្មកណាធ្លាប់ស្ដាប់គេថាព្រះអង្គធ្លាប់សាងជាតិមុនទីណាគេថាក្លាប់បើថាជឿតិកេនេះកណាចាំបើថារឿងបោះដុំថ្មកណាមិនចាំក៏ប៉ុន្តែក៏មានបាបកម្មរបស់ព្រះអង្គដែរកណាដឹងតែជិញមិនសូវចាំទេលោកម្ចាស់ហើយបានចាំហ៊ាននិយាយអីនេះបងបានសកផាននេះមានអីកណាលោកម្ចាស់គ្រូកណាសន្តមស្ការទៀតតាមកណាធ្លាប់ស្ដាប់មកគឺបាបកម្មដែលព្រះអង្គធ្លាប់សម្រាប់បងប្អូនទៀតការព្រះអង្គជាព្រះជាតាមមិនដឹងថាការចាំនឹងត្រឹមត្រូវឬអត់ទេគេនេះបើចឹងប្រៅហ្នឹងហើយអញ្ចឹងតែរៀងខ្វះខាតតិចស្មើបន្ថែមហ្នឹងហើយអញ្ចឹងគឺដោយសារបាបកម្មពីមុនហ្នឹងព្រះអង្គជាមួយនឹងប្រទេវតតនឹងឯងជាបងប្អូនបង្កើតជាមួយគ្នានឹងឯងតែងតែមានរឿងអត់ត្រូវគ្នា
នឹងឯរឿយរឿយតែឆ្លោះគ្នាមកបងប្អូនបង្កើតនឹងហើយដល់ពេលមួយឧបករបស់ព្រះអង្គនឹងបានស្លាប់ទៅពីរអ្នកបងប្អូននឹងជាមួយបងប្អូននឹងក៏ឆ្លោះគ្នាហ្នឹងហើយឆ្លោះគ្នារឿងទ្រព្យសម្បត្តិនឹងអញ្ចឹងញាតិញោមទាំងអស់គ្នាហ្នឹងគឺកាត់គូឲ្យទៅមុនស្លាប់ចែកទ្រព្យចែកអីកូនហើយឲ្យស្លាប់ទៅកូនឆ្លោះគ្នាចែកគ្នាមិនត្រូវហ្នឹងហើយចឹងពពោធិសត្វដែលឆ្លោះគ្នាហើយពពោធិសត្វប្អូនទេប្អូនត្រូវជាប្អូនប្រទេបតតទេប៉ុន្តែពពោធិសត្វកំឡាំងបនមកលោកលោកមានកំឡាំងខ្លាំងខ្លាំងដល់ខ្លាំងវ័យគ្នាបងមានឈ្នះប្អូនណាប្រទេបតតមានឈ្នះព្រះបរមពោធិសត្វណាព្រះបរមពោធិសត្វខឹងហ្នឹងហើយវ័យហើយក៏សង្កត់បងប្រុសពីលើដោយកម្លាំងរបស់ខ្លួនហើយទៅទាញដុំថ្មនឹងយកមកសកាត់ទៅលើបងប្រុសនឹងឲ្យលើរួយទៀតយកដុំថ្មធំមកតែខ្លួនឯងវាយសង្កាត់ហើយទៅយកដុំថ្មមកឲ្យគ្នារើរួយទៀតហ្នឹងហើយអត់មានសម្លាប់ទេកន្លែងហ្នឹងអត់បញ្ជាក់ថាស្លាប់ឬមិនស្លាប់ទេគាត់យកដុំថ្មសម្មកសង្កាត់នឹងឯងហ្នឹងក៏ព្រះអង្គបាបកម្មហ្នឹងក៏ធ្លាក់ទៅក្នុងនរកដែរហ្នឹងហើយដល់បាបកម្មនឹងចុងក្រោយក៏ត្រូវប្រទេបតតនឹងជាយានទម្លាក់ដុំថ្មដែលប្រទេបតតនឹងចុងជាតិចុងក្រោយនឹងប្រទេបតតក៏មកជាសាច់ញាតិព្រះអង្គដែរនេះដែលបានគ្នាមិនមែនជាសាច់ញាតិបង្កើតទេតែជាបងថ្លៃរបស់ព្រះបរមពុរិស័ទដែលជាឪពុកមីរបស់ព្រះរាហុលនេះនឹងដំណើរជាមួយនឹងព្រះបរមពុរិស័ទនឹងហ្នឹងហើយអញ្ចឹងបាបកម្មនឹងឯងធ្វើឲ្យព្រះបរមពុរិស័ទនឹងត្រូវប្រទេបតតនឹងទម្លាក់ដុំថ្មហ្នឹងហើយតាមពិតតែទម្លាក់សកាត់ដុំថ្មនឹងក៏គោលំណងចង់សម្លាប់ដែរប៉ុន្តែអត់បញ្ជាក់ថាដឹងស្លាប់ឬក៏អត់ណាហ្នឹងអត់បញ្ជាក់ហ្នឹងហើយអញ្ចឹងក៏ធ្វើឲ្យព្រះទេវតតនឹងគំនុំខឹងកិត្តក្នុងចិត្តនឹងចងពៀរវិរិយអីជាមួយគ្នាអញ្ចឹងមកដល់អញ្ចឹងអាចិត្តជាយើងធម្មតាដឹងឆ្លោះគ្នាចិត្តវាមានគំនុំមានពៀរវិរិយចងចិត្តទុកហើយដល់អញ្ចឹងក្នុងជាតិណាណាហ្នឹងក៏តែងតែមានគំនុំគុំគួនមួយព្រះអង្គខឹងស្អប់ទាស់គ្នាហើយមានច្រើនណាស់រឿងមួយវទេវតតរឿងបាបកម្មហ្នឹងច្រើនណាស់ច្រើនរឿងរាប់មិនអស់ហ្នឹងបើហ្នឹងប៉ុណ្ណឹងឥឡូវញាតិញោមមានអីទៀតទេញោមបងហាន់នេះកញ្ញាលោកម្ចាស់គ្រូដោយសារចិត្តដល់ម៉ោងហើយកញ្ញាសូមពេលចុងក្រោយបន្តិចប៉ុន្តែចាំលោកម្ចាស់គ្រូចប់សិនទៀតដោយសារបានពិភាក្សាជាមួយនឹងការមុនលោកម្ចាស់គ្រូនិមន្តទៅស្រុកគេហ្នឹងបានប្រជុំជាមួយនឹងពងបុព្វការហើយនឹងសមាជិកយើងមួយចំនួនអញ្ចឹងណាអញ្ចឹងមានរឿងមួយពីរកណាចង់ទូលលោកម្ចាស់គ្រូហើយនឹងញាតិបធរទៀតអញ្ចឹងកណាចាំសូមឱកាសចុងម៉ោងទៀតឥឡូវលោកម្ចាស់គ្រូអាចទទួលសំណួរធម្មញាតិសិនទៀតអស់ហើយអស់អ្នកសួរអត់អីទេគេម៉ោងសា3អញ្ចឹងនិយាយតែម្ដងប្រចាំ
គណៈទៀនគណៈសូមអរគុណទៀនអឺរឿងទី1ហ្នឹងអឺមានអឺខំញាតមួយចំនួនអានេះគណៈអឺដើម្បីកុំឲ្យមានអឺចង់និយាយថាមានបាបនឹងការយល់ខុសអឺមិននឹងជាបងបុព្វការឬក៏លោកម្ចាស់គ្រូឲ្យមុនមួយរយៈមុនហ្នឹងបានបិទគ្រប់តើបិទគ្រប់ទៅធំញាតយើងលោកទៅសេអត់បានសេអត់បានអញ្ចឹងដោយសារអត់មានអឺការដឹងថា Telegram ហ្នឹងវាតើចង់និយាយថា admin អាចបិទបានអញ្ចឹងអញ្ចឹងមានអ្នកឆាតសួរកណ្ណាប្រហែលអ្នកថាលោកម្ចាស់គ្រូ block គាត់ចោលឬក៏មិនបានគាត់អឺសេអត់បានឬក៏ដូចជាបាត់អីអស់លែងអញ្ចឹងអញ្ចឹងកណ្ណាសុំទូលលោកអ្នកខ្លះអាចយល់ច្រឡំដែរកុំឲ្យកាត់បាបអញ្ចឹងតាមពិតមិនមែនអឺលោកម្ចាស់គ្រូបាន block ទេអាហ្នឹង Telegram យើងអាចបិទកុំឲ្យធំយុទ្ធសេអញ្ចឹងហ្នឹងហើយអញ្ចឹងអឺនឹងគឺកណាសុំទូលរឿងនឹងមួយហើយលំចាស់គ្រូអត់ដឹងអានឹងបណ្ដាគេបានឆាតមកកណាអញ្ចឹងហើយអឺតកតូននឹងរឿងទី2កណាមានការភ្ញាក់ផ្អើលដែរដោយសារម្ដងឥឡូវនេះគឺមានធំញាតយើងអឺម្នាក់លោកអត់តន់បានសភៅហើយអូដូចជា2នាក់អញ្ចឹងប៉ុន្តែកណាគិតថាកណាស្មានខ្លួនឯងថាបានគ្រប់គ្នាហើយអញ្ចឹងដោយសារកណារវល់ការងារដែរក៏អត់បាន full up ជាមួយនឹងខាងរោងពុំអញ្ចឹងវាមានការខ្វះចន្លោះដូចជាខុសលេខទូរស័ព្ទអញ្ចឹងទៅហើយនឹងដូចជាគាត់ផ្លិចអញ្ចឹងណាអញ្ចឹងទៅរហូតដល់ពេលនេះគាត់ទទួលអត់បានគាត់ទំឆាតមកកណាសួរអញ្ចឹងទៅបានកណាភ្ញាក់ណាចុះយូរយារហើយកណាស្មានតែបានសភៅគ្រប់គ្នាអញ្ចឹងអញ